ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាបាទអញ្ចឹងជាធម្មដូចរាល់លើកគឺស្វាគមន៍ប្រិយមិត្តទី1គឺប្រិយមិត្តនិកសាគូរ៉ាលីហុងសាតមានសាតម៉ោនយ៉ូដានណែសុបញ្ញាង៉ែតអមសូដាឧត្តមសុភ័ក្រ LP អឿនធឿនបេតប៊យណារវ៉ាន់ណែនិងស្រីសារៈព្រមទាំងប្រិយមិត្តជាច្រើនរូបដតីទៀតសូនមិថុនាសូរិយាស្រីនិងប្រិយមិត្តដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់នេះជាបឋមខ្ញុំសូមណែនាំរបៀបវារៈជាជែកនៅថ្ងៃនេះដូចតទៅមករាកាកានិងកូនខ្មែរអង្គរទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រធានបទថ្ងៃនេះមាន2សុខរាំងស្អីប៉ុន្តែមុននឹងឈានចូលទៅដល់ប្រធានបទទាំងពីរនេះប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះស្រីម៉ៅរ៉ូសការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តមារយាទីទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ប្រធានបទទី1មានចំណងជើងថាបងគីងហ៊ូហ៊ុនសែនសារភាពថាខ្លួនពិតជាខ្លាចកម្មសខាសំរងស៊ីតែមួយតាមរយៈ Fresh News និងថាខ្លួនពិតជានៅពីក្រោយខ្នងក្រុមអត្រឹមត្រូវណែប្រធានបទទី2តើលបែងអ្វីដែលហ៊ុនសែននឹងលេងជាមួយនឹង EBA ប្រិយមិត្តមុននឹងឈានចូលទៅដល់ប្រធានបទទាំងពីរនេះ share វីដេអូនេះទៅកាន់ប្រិយមិត្តតៃទៀតទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការទូរិនទូរិនផ្លាស់ប្ដូរផ្នត់គំនិតយើងមានគ្រឿងខ្លែង2សុទ្ធតែជាសំណួររបស់ប្រិយមិត្តដែលបានសួរមកកាន់ខ្ញុំហើយសួរថ្ងៃនេះតែម្ដងភ្លាមៗសំណួរទី1គាត់ឆ្ងល់ថាតើសាខា Fresh New ណែចិត្តជលសានៅក្រៅប្រទេសនឹងមានឈ្មោះអីថមមីសាន់ចម្លើយខ្ញុំសរសើរបងប្អូនយើងជាច្រើនប៉ុន្តែក៏ឆ្ងល់បងប្អូនយើងមួយចំនួនចាំបាច់ទាល់តែខ្ញុំប្រាប់ឈ្មោះបើសិនជាខ្ញុំប្រាប់ឈ្មោះណា Fanta គឺវាផ្ទុយទៅនឹងពាក្យដែលនិយាយថាស្ដាប់សូនតារាកើនប្រាជ្ញាកើនប្រាជ្ញាបងប្អូនត្រូវតែមានបងប្អូនយើងជាច្រើនគាត់ដឹងច្បាស់គ្រាន់តែឮអញ្ចឹងក៏មានបងប្អូនយើងខ្លះស្រពេចស្រពិលប៉ុន្តែគាត់ផ្ទៀងស្ដាប់ហើយក៏មានបងប្អូនយើងខ្លះមិនដឹងទាល់តែសោះហើយក៏មានបងប្អូនយើងខ្លះដឹងដែរតែធ្វើពើចង់ឲ្យយើងថាហើយក៏មានបងប្អូនយើងមួយចំនួនអាចថាជាគណៈបកប្រជាជនជនបង្កប់ក៏ចង់ឲ្យយើងថាចំឈ្មោះដែរខ្វៃខួងអញ្ចឹងបានជាសូនតារាប្រាប់ថាចេះកោះត្រល់ខ្មែរ
ពេលខ្លះចាំបាច់ទាល់តែខ្ញុំប្រាប់ឈ្មោះទេណាបានជាយើងដឹងសាខា Fresh New នៅក្រៅប្រទេសណានៅអាមេរិកក៏មានដែរបងប្អូនជំទាវតូចខ្ញុំបានអះអាងរឿងមួយដែលបងប្អូនពិចារណាថាតើ Fresh New បំរើឲ្យនរណាហើយធ្វើសកម្មភាពអ្វីចម្លើយ Fresh New បំរើឲ្យហ៊ុនសែនជន់ផ្ដាច់ការធ្វើសកម្មភាពវាយប្រហារសំរងស៊ីបំបែកបំបាក់កម្មសខាសំរងស៊ីអានឹងត្រូវចាំគោលណាអញ្ចឹងប្រិយមិត្តសួរខ្ញុំថាតើសាខា Fresh New ដែលលោកគ្រូនិយាយថានៅអាមេរិកនឹងឈ្មោះអីខ្ញុំឲ្យបងប្អូនឲ្យឆ្លាតថ្ងៃនេះអត់ប្រាប់ឈ្មោះទេប៉ុន្តែដោយតែខ្ញុំកំណត់នយោបាយ Fresh New បំរើហ៊ុនសែនជន់ផ្ដាច់ការធ្វើសកម្មភាពបំបែកបំបាក់កម្មសខាសំរងស៊ីនិងវាយប្រហារសំរងស៊ីប្រព័ន្ធផ្សព្វផ្សាយណាឈ្មោះអីក៏ដោយឲ្យតែប្រមូលផ្ដុំនៃពពួកមនុស្សទៅឆ្កឹះឆ្កៀលវាយប្រហារសំរងស៊ីធ្វើសកម្មភាពបំបែកបំបាក់ហែកគេគណៈបកសង្គ្រោះជាតិនិងបែងជើងរាំងខ្ទប់មើលបំណាំប្រព័ន្ធផ្សព្វផ្សាយនោះហើយដែលបំរើឲ្យរបបផ្ដាច់ការដែលបំរើឲ្យសត្រូវប្រព័ន្ធផ្សព្វផ្សាយណាដែលធ្វើយ៉ាងដូច្នោះស្របជាមួយនឹង Fresh New ហើយត្រូវបាន Fresh New យកធ្វើជាយោងយកទៅផ្សាយបន្តអានឹងហើយគេហៅថាសាខាណាទុកឲ្យគិតខ្លួនឯងទៅកុំត្រូវទៅពួកដែរគាត់ថាខ្ញុំតែមានសំណួរខ្លះត្រូវទៅពួកតែបងប្អូនត្រូវទៅពួកលោកគ្រូតារាគាត់អច្រើនគ្នាណាព្រោះទៅពួកនឹងមាន2ប្រភេទទៅពួកសម្រាប់នៃបងប្អូនយើងគឺគេហៅថាបាទដល់ដំបូលមាននេះដំបូលមានស្ដីឲ្យដំបូលមានបាទហើយតពួកមួយទៀតគឺសម្រាប់ជនផ្ដាច់ការនិងក្រុមអត្រឹមត្រូវអតាប់អតុញបាទ VOD អានឹងក្នុងស្រុកតើអត់ឆ្លាតមួយទៀតហើយគេថាសាខា Fresh New ក្រៅស្រុកបាទ VOD ក្នុងស្រុកទេមិនសាខា Fresh New ទេប៉ុន្តែបុគ្គលិក VOD ម្នាក់បយងតាមការសារភាពជាអ្នកផ្ដល់ព័ត៌មានឲ្យហ៊ុនសែនយកព័ត៌មានពីសំរងស៊ីឲ្យហ៊ុនសែននិង Fresh New អានឹងគឺមានន័យថាបំរើឲ្យហ៊ុនសែនចែកចាយដើម្បីចូលរួមកំទេចដែរអានឹងដែលយើងតិចទៀតយើងនិយាយភ្ជាប់អានឹងមកទៀតប្រិយមិត្តហើយចាចនីសន្តនាថ្ងៃនេះខ្ញុំបានសរសេរសារនឹងឥឡូវនេះប្រិយមិត្តណាបើកណាបងប្អូនស្គាល់ឈ្មោះហើយមែននេះបងប្អូនឈប់ហៅឈ្មោះ Zin ទៅយើងហៅថាសាខា Fresh New ជាសាខា Fresh New ហ្នឹងគឺរាល់ទស្សនៈរាល់គំនិតរាល់មតិទាំងអស់គឺបាញ់ឈ្មោះតែចាប់ហែកខោគណៈបកសង្គ្រោះជាតិនិងឆ្កឹះឆ្កៀលវាយដំសំរងស៊ីបំបែកបំបាក់កឹមសខាលើកមួយទម្លាក់មួយអាហ្នឹងគឺយើងអត់ត្រូវការទេយើងត្រូវការកឹមសខាសំរងស៊ីតែមួយដែលឈ្នះហ៊ុនសែនយើងអត់ត្រូវការកឹមសខាផ្សេងសំរងស៊ីផ្សេងដែលចាញ់ហ៊ុនសែនទេអ្នកណាលេងក្បាច់នឹងទៅលេងទៅ
អ្នកណាលេងក្បាច់កម្មសខាមួយសំស៊ីមួយអានឹងហើយគឺក្បាច់ក្រុមអាត្រាំត្រូវព្រៀបអិនព្រីជមិតខ្ញុំនិយាយត្រង់នេះជាវប្បធម៌ទូទៅជាចំណេះដឹងទូទៅក៏ដូចជាជីវិតនៅក្នុងការងារជាក្រុមទាំងការងារចំនួនក្តីទាំងការងារនយោបាយក្តីទាំងការងារបេសកកម្មក្តីផាន់តារាបើកាលណាយើងមានស្មារតីជាក្រុមរួបរวมសាមគ្គីណាគឺយើងត្រូវស្គាល់គ្នាយើងគ្នាគេពេលដែលគ្នាយើងជោគជ័យយើងហូរកញ្ជ្រៀវទះដៃដោយអ្នកគ្រប់គ្រងកីឡាករបាល់ទាត់លូតកញ្ឆេងហូរកញ្ជ្រៀវទះដៃពេលដែលគូប្រីកម្ពុជាសុទ្ធបញ្ចូលទីគូប្រកួតនឹងរឹតតែហូសប្បាយនៅពេលដែលក្រុមគូប្រីកម្ពុជាសុទ្ធចូលទីប្រកួតហើយបញ្ចប់ការប្រកួតឈ្នះដូចគ្នាប្រជាជីវិតណាកីឡានិងនយោបាយគឺស្មារតីក្រុមដូចគ្នាអញ្ចឹងបើសិនជាយើងថាហេអញខ្មែរអញគាំទ្របាល់ទាត់គូប្រីកម្ពុជាប្រកួតជាមួយនឹងថៃប៉ុន្តែពេលដែលគូប្រីកម្ពុជាទបអង្គរបាល់ទាត់យើងទាត់ចូលថៃហើយយើងបែរទៅយំហើយយើងបែរទៅស្ដីឲ្យកីឡាករថាសៀងចន្ទធាឈួតមិនចឹងញាក់ដាច់ម្ដង3ណាហែងមិនក៏សុទ្ធចូលថៃចឹងអាឈួតតាមពិតសុទ្ធនឹងអាចសុទ្ធចូលអាចមិនថាទេប៉ុន្តែហេតុអីបានជាមិនសុទ្ធប្រឡោះជើងនេះអញដឹងថាហែងនឹងវាសុទ្ធចូលហើយវាសុទ្ធចូលកលៀតទៅស្ដាំហើយចុះមិនបានមិនសុទ្ធចូលប្រឡោះជើងនេះអញគាត់ប្រាប់ហ្នឹងបើយើងមិនត្រូវសុទ្ធចូលប្រឡោះជើងក៏បានដែរគឺយើងសុទ្ធចូលប្រឡោះក្លៀកប្រឡោះក្លៀកយីមិនប្រាប់ហើយប្រាប់ហើយមើលនេះតាមពិតបាល់វាចូលវាឈ្នះហើយណា2-1ហើយនឹងមានអីទៀតវាឈ្នះហើយ2-1ហើយអានឹងខ្ញុំគ្រាន់តែនិយាយអានឹង logic ឲ្យត្រឹមត្រូវណាប្រិយមិត្តថ្ងៃនេះណារិនអួនខ្ញុំនិយាយនឹងដើម្បីឲ្យយើងនឹងស្គាល់ថាអ្វីទៅដែលបោកអ្វីទៅដែលហៅថាបំភាន់ភ្នែកអ្វីទៅដែលហៅថាសេចក្តីពិតដែលខ្ញុំលើកឧទាហរណ៍ណាវាស្នាសៀងទៅនឹងបាល់ទាត់នឹងប្រិយមិត្តច្បាស់ហ្មងបានស្ដាប់សូនារ៉ាថ្ងៃនេះនិយាយប្រៀបធៀបជាមួយនឹងស្មារតីក្រុមទៅនឹងបាល់ទាត់ប្រិយមិត្តច្បាស់ស្មើនឹងអានសភៅ5ក្បាលថាអើមែនលោកគ្រូណោះមែនណោះអញ្ចឹង necessary បើយើងគាំទ្របាល់ទាត់គោប្រីកម្ពុជាពេលដែលគោប្រីបាល់ទាត់កម្ពុជានឹងទាត់ចូលទីគូប្រកួតឧទាហរណ៍ដូចជាថៃគឺយើងហូកជ្រាវទះដៃហើយបើឈ្នះយើងអអានឹងដឹងតែគ្នាយើងហើយប្រិយមិត្តប៉ុន្តែបើសិនជាគោប្រីកម្ពុជាសុទ្ធចូលថៃឈ្នះហើយហើយយើងទៅនិយាយថាអញសៀងចន្ទធាណាអញស្អប់ហើយបងនេះវាសុទ្ធចូលទៅមុំខាងឆ្វេងវិញវាត្រូវសុទ្ធចូលប្រឡោះជើងបានត្រូវអាចអត់ឯកភាពទេអានឹងគឺគេហៅថាកំហុសយុទ្ធសាស្ត្រយុទ្ធសាស្ត្រវាមិនដែលមកអាប្រឡោះជើងអ្នកចាំទីប្រពន្ធណាណៃអាមិនបានជាវាកាច់ទៅឆ្វេងគេមិនដឹងឯណាអ្នកគ្រប់ត្រនឹងឲ្យតែចូលភ្លុចថាចូលប្រមាចឹងអាមក៏ដោយបងប្អូនឲ្យតែចូលយកដឹងថាពីហូហូមកអានឹងសុបាយណាចំណុចទី1ចំណុចទី2ណាចំណុចទី1បើយើងជាគ្នាយើងមានជ័យជំនះចូលយើងទះដៃក្រោកឈរគូកញ្ជ្រៀវ
អបអសាទរបើគ្នាយើងមិនទាន់ដល់គោលដៅចូលលើកណែទឹកចិត្តជំរុញទឹកចិត្តឧបត្ថម្ភគ្រប់ត្រច្បាស់ណាប្រិយមិត្តណែបើគ្នាយើងដួលត្រូវតែលើកលៀបរបួសហើយលើកទឹកចិត្តប្រយុទ្ធបន្តអានឹងគ្នាយើងហ៎ច្បាស់ថ្ងៃនឹងគ្នាយើងហ៎ដើម្បីកុំឲ្យគណៈបងប្អូនយើងចាញ់បោកគណៈបកប្រជាជនគេបញ្ជូនជនបង្កប់និងបញ្ជូនណាចារកម្មចូលមកគេពាក់មួកជាគ្នាយើងប៉ុន្តែយើងកុំមើលអាលើការពាក់មួកយើងមើលលើសកម្មភាពតើសកម្មភាពនឹងគ្នាយើងឬគ្នាគេនយោបាយដូចគ្នាប្រជាជនដូចគ្នាណាបើថាខាងត្រាំគឺហូខាងត្រាំនឹងបងបើថាខាង Hillary Clinton គឺហូខាង Hillary Clinton នឹងបងណាអើបើថាខាង Macron គឺហូខាង Macron ស្អីក៏ដោយគឺដូចគ្នាអញ្ចឹងប្រជាជនពិចារណាមែនណាបើយើងមានស្មារតីក្រុមពេលដែលគ្នាយើងជោគជ័យយើងហូកញ្ជ្រៀវទៀតដៃពេលដែលគ្នាយើងដើរមិនទាន់ដល់គោលដៅយើងជំរុញលើកណាជំរុញលើកទឹកចិត្តឧបត្ថម្ភគ្រប់ត្របើគ្នាយើងដួលណាគឺយើងត្រូវតែលើកលៀបរបួសហើយលើកទឹកចិត្តប្រយុទ្ធបន្តដូចគ្នាគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសដឹកនាំដោយលោកប្រធានសំណងស៊ីស្ដីទីដែលមានកម្លាំងរាប់សែនអ្នកនៅក្រៅប្រទេសឥឡូវនេះណាយើងដើរជិតដល់គោលដៅអញ្ចឹងយើងត្រូវមិនយើងត្រូវជំរុញលើកទឹកចិត្តឧបត្ថម្ភគ្រប់ត្រអ្នកណាដែលដួលយើងត្រូវលើកឡើងហើយជំរុញទឹកចិត្តតស៊ូបន្តអានឹងគឺគ្នាយើងហើយប៉ុន្តែបងប្អូនឃើញថាឥឡូវហ្នឹងគឺមានហ្នឹងអាតបតុញក្រុមត្រឹមត្រូវគឺជាគ្នារបស់សត្រូវទេបាទអញ្ចឹងប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតដួលអូនទូរទស្សន៍ស្តូនបារាស្រាតខោជុនបដិការផ្លាស់ប្ដូរផ្នត់គំនិតហើយថ្ងៃនេះក៏មានប្រិយមិត្តផ្ញើសារមកសួរខ្ញុំសំណួរទី2ថាលោកគ្រូគេ short screen ខ្ញុំអត់បានដឹងទេព្រោះឥឡូវខ្ញុំចាប់ផ្ដើមផ្សាយផ្ទាល់ខ្ញុំអត់បានមើលទេបាទគេ short screen ថាហេតុអីបានជាសំរងស៊ីខុសពីហេងពៅហេងពៅរដ្ឋាភិបាលម៉ាឡេស៊ីចាប់បញ្ជូនមកឯសំរងស៊ីអត់ខ្ញុំឆ្លើយទៅមែនអីខ្ញុំឆ្លើយទៅពួកហើយខ្ញុំថាចាំមើលវីដេអូនៅក្នុងនេះនេះតពួករបស់ខ្ញុំតបទៅមួយម៉ាត់ទេខ្ញុំថាតើអ្នកឯងបានណាសំនួរនឹងពីណាមកទី1ទី2មីសគីមីសគីខ្ញុំថាចូលកុំយកឧក្រិដ្ឋជនទៅប្រៀបធៀបជាមួយនឹងវីរៈជនស្នេហាជាតិនរណាដែលយកឧក្រិដ្ឋជនទៅប្រៀបជាមួយនឹងវីរៈជនស្នេហាជាតិអ្នកនោះគឺជាគ្នារបស់ជនផ្ដាច់ការទេមកប្រៀបផ្សំរៀងស៊ីអាម៉េចជាមួយហេងពៅទៅពព្លីពព្លើអលេអលើដូចឡានអត់លេខសំរៀងស៊ីក៏ដុលមួយមិនដែលទាំងជន់ផងលើកលែងតែចៃដន្យនេះខ្ញុំមិនដឹងទេណាប៉ុន្តែចង់និយាយថាចេតនាសម្លាប់ក៏ដុលមួយគាត់មិនដែលទាំងសម្លាប់ឈើមួយដើមមួយដើមគាត់មិនដែលទាំងកាប់ដីខ្មែរមួយកណាត់គាត់មិនដែលទាំងឲ្យទៅនរណាច
ជេរប្រមាថប្រជារាស្ត្រទៅចាប់អ្នកណាដាក់គុកទៅសម្លាប់ប្រជាជនទៅទះកភ្លៀងប្រជាជនទៅរឹបអូសដីធ្លីគ្រឿងញៀនសំរងស៊ីអត់សោះបងប្អូនហេងពៅក្នុងកំឡុងពេលដែលខ្លួនកាន់អំណាចប្រើអំណាចរបស់ខ្លួនទៅរកស៊ីគ្រឿងញៀនលៀងលុយខ្មៅសម្លាប់មនុស្សក៏មិនតិចដែរអាងហុកឡង់ឌីណាណែទៅប្រៀបធៀបយ៉ាងម៉េចអានឹងវាខុសគ្នាមូលហេតុណាគឺហេងពៅជាអូក្រិតជនឯចំណែកសំរងស៊ីជីវរៈជនស្អាតស្អំមិនដែលប៉ះឈាមខ្មែរមួយដំណក់មិនដែលកាប់បំផ្លាញធនធានធម្មជាតិមួយមកប្រៀបធៀបគ្នាម៉េចហើយណាសំរងស៊ីអត់ចូលថៃបានណាកុំច្រឡំថាថៃនឹងចាត់ទុកសំរងស៊ីដូចហេងពៅអីសោះដោយសារតែថៃមានប្រយោជន៍ជាមួយនឹងហ៊ុនសែនហើយថៃគេអត់ខុសទេមិនចឹងអ្វីក៏ដោយប្រទេសគេគេធ្វើដើម្បីប្រយោជន៍គេយើងទៅបន្ទោសគេមិនយើងអត់បន្ទោសគេបានទេយើងត្រូវមានសមត្ថភាពបញ្ចុះបញ្ចូលថៃវិញយើងត្រូវលែងឲ្យបញ្ចុះបញ្ចូលឲ្យឈ្នះហ៊ុនសែនវិញអាហ្នឹងយើងអាចបន្ទោសបានទេប៉ុន្តែរឿងថៃមិនឲ្យសមរិទ្ធចូលមិនរឿងក្រឹតជននេះណានិយាយគ្នាច្បាស់គឺរឿងថៃមានអត្ថប្រយោជន៍ជាមួយនឹងប្រទេសរបស់គេដោះដូរជាមួយហ៊ុនសែនណាមួយមិនឲ្យសមរងស៊ីឆ្លងកាត់មិនមែនចាត់ទុកសមរងស៊ីនឹងដូចអក្រិតជនទេប្រិយមិត្តឯងចេះតែឆ្ងល់មានពីណាមកដាក់សំណួរនឹងមកសួរត្រូវតែពួកថ្ងៃនឹងនេះខ្ញុំគាត់ទៅប្រាប់នឹកឃើញយ៉ាងម៉េចមកសួរនឹងលោកគ្រូសមរងស៊ីណាប្រៀបធៀបទៅនឹងមេដឹកនាំកំពូលកំពូលលើសកលលោកដែលធ្វើយុទ្ធនាការសង្គ្រោះជាតិសមរងស៊ីប្រិយមិត្តទៅម៉ាឡេស៊ីណាគឺតំណាងរាស្ត្រណែទទួលមករដ្ឋសភាបងប្អូនយើងទៅមើលរូបថតដែលលោកអេងចាអៀងណែលោកស្រីមូសុខហួរនិងលោកសំរងស៊ីគាត់បង្ហោះឈរម្ដុំសិតតំណាងរាស្ត្រអូសិលសិតតំណាងរាស្ត្រម៉ាឡេស៊ីណាមិនមែនអ្នកទេគ្រាន់តែគេអត់ធម្មតាសំរងស៊ីគាត់ជាមេដឹកនាំបកប្រឆាំងមិនជាផ្លូវរដ្ឋគេទទួលភ្ញៀវបែបមេដឹកនាំប្រឆាំងគេមិនទទួលភ្ញៀវបែបផ្លូវរដ្ឋគេមិនទទួលភ្ញៀវបែបផ្លូវការរដ្ឋាភិបាលទេព្រោះគាត់មិនរដ្ឋាភិបាលផងណាអញ្ចឹងមនុស្សធម្មតាមិនមែនជារដ្ឋាភិបាលផងគ្រាន់តែជាមេបកប្រឆាំងហើយរដ្ឋសភាម៉ាឡេស៊ីស្វាគមន៍កក្រឹកកក្រែងផ្អើលសារព័ត៌មានជាតិអន្តរជាតិទាំងក្នុងនិងក្រៅប្រទេសរង្គោះរង្គើពិភពលោកប្រិយមិត្តអានឹងណាសំរងស៊ីនឹងយ៉ាងម៉េចទៅឥឡូវនៅឥណ្ឌូនេស៊ីទៅដល់ឥណ្ឌូនេស៊ីហើយមិនត្រឹមតែអញ្ចឹងទេកលែងមហាអំណាចសំខាន់សំខាន់ព្រឹទ្ធសភាអាមេរិករដ្ឋសភាអាមេរិកសភាណែអឺអឺរដ្ឋសភាអឺរ៉ុបមែននៅប្រ៊ុចសែលក៏ដោយនៅត្រាស់ប៊ួរក៏ដោយប្រទេសមហាអំណាចនៅលើពិភពលោកស្វាគមន៍សំរងស៊ីទាំងអស់គ្រាន់តែថាសំរងស៊ីមិនមែនផ្លូវរដ្ឋណាគាត់ជាផ្លូវលក្ខណៈគេហៅថាបកប្រឆាំងអញ្ចឹងបានជាបងប្អូនណែ CPP ថាចុះហេតុអីបានជាអត់ឃើញទៅសម្ដេចទៅប្រជុំឆ្កួតទេអីសំរងស៊ីគាត់មិនមែនផ្លូវរដ្ឋណែណាហើយសួរថាក្រៅបើសិនជាហ៊ុនសែនណាមិនមែនផ្លូវរត់វិញគ្មានពីណាគេមើលមុខទេហ៊ុនសែនដូចជាទៅញូវយ៉កហ្នឹងគឺទៅក្នុងនាមតំណាងឲ្យមេដឹកនាំកម្ពុជាទេបើគ្រាន់តែជាមនុស្សធម្មតាដូចសំរងស៊ីអត់មានទូនាទីតំណែងបុណ្យស័ក្តិនៅក្នុងរដ្ឋសោះណាអត់មានពីណាគេមើលមុខទេអត់មានអ្នកមើលស្មើនឹងសូនតារាផងហ៊ុនសែនណាបើសិនជាដកតាតំណែងនឹងចេញទៅគុំគ្មានពីណាគេមើលមុខទេ
បើប្រៀបជាមួយសោនារាមិនទាំងបានស្មើសោនារាផងរាល់ថ្ងៃហ្នឹងបិទតែមនាយករដ្ឋមន្ត្រីទេហើយបិទតែមតំណាងឲ្យជាតិទេកុំច្រឡំឯស្រោះអតាប់អតញ្ញណែអាហ្នឹងចំណុចដឹងមួយអញ្ចឹងប្រិយមិត្តជនណាដែលយកលោកប្រធានសំរងស៊ីនិងលោកប្រធានកម្មសខាទៅប្រៀបធៀបជាមួយហេងពៅនៅអក្រិតជនជននោះគឺជាជនបង្កប់របស់គណៈបកប្រជាជនដែលធ្វើសកម្មភាពដើម្បីឲ្យយើងនឹងយកអាចលីតលីជាមួយនឹងទឹកអប់ទៅតើណាជួញត្រូវតពុកទៅតពុកតែអអហ៎បងប្អូនយើងតែលោកគ្រូឆ្លើយនេះណា James Bond Rame មិនមែនស្ដីឲ្យទេគាត់តពុកសនារានេះខ្ញុំប្រាប់ឲ្យមាន2តពុកមួយទៀតសិលដាក់ទៅភ្លឺបងប្អូនកើនបញ្ញាហ្មងមែនទេអញ្ចឹងប្រិយមិត្តមែនទេ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនារាមេត្រីស្រាត់ខោជួនផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ហើយមានប្រិយមិត្តជើងខ្លះណាអេងលីនថាអេសំរងស៊ីអត់ដែលធ្វើអីអត់ដែលបានជួបនរណាទេណាទៅតាអ៊ីតាលីជួបនៅមួយថ្ងៃមួយថ្ងៃឃើញតែនៅអ៊ីតាលីហើយសំរងស៊ីណាអត់មានប្រជាប្រិយភាពជាមួយនឹងសហគមន៍អន្តរជាតិទេតែមនុស្សយើងវាមាន2ចំណុចបើខ្វាក់ភ្នែកអានឹងខ្ញុំមិនថាមែននេះប៉ុន្តែបើមានខ្វាក់បើមានភ្នែកហ្នឹងហើយមើលមិនឃើញអានឹងខ្វាក់ខួរក្បាលគេថាខ្វាក់កំណត់ណាបាទខ្វាក់កំណត់ទី2ទី3បើសិនជាមើលឃើញហើយអានឹងគេហៅថាជនបង្កប់របស់គណៈបកប្រជាជនដើម្បីទៅព្យាយាមបន្សាបឥទ្ធិពលរបស់សមរង្ស៊ីតែប៉ុណ្ណោះគេថាប្រទេសដែលមានអំណាចគឺជាសម័យប្រទេសនីមួយៗមិនមែនសភាអឺរ៉ុបអីនឹងទេមានអំណាចផេះឈកទេដឹងបាទបងប្អូនប្រទេសកាពិតសម័យប្រទេសនីមួយៗមានអំណាចនៅក្នុងសភាអឺរ៉ុបកាពិតមែនសភាអឺរ៉ុបហ្នឹងគឺវាសម្រេចទៅតាមប្រទេសមហាអំណាចនៅអឺរ៉ុបទេវាចុងក្រោយវាដូចព្រឹទ្ធសភាអញ្ចឹងឃើញទេប៉ុន្តែខ្ញុំគ្រាន់តែប្រាប់ចេះនៅអឺរ៉ុបប្រទេសដែលមានឥទ្ធិពលលើសភាអឺរ៉ុបណាមាន5ប្រទេសមែនទេឥឡូវនៅអង់គ្លេសគឺ Brexit អង់គ្លេសហ្នឹងកំពុងតែចង់ដកចេញតែខ្ញុំរាប់ចូលដែរចុះខ្ញុំប្រាប់ទៅបើអត់ដឹងទី1បារាំងទី1បារាំងហើយសំរងស៊ីគាត់បារាំងស្រាប់ព្រឹទ្ធសភាបារាំងមានអំណាច56រូបគ្រប់គ្រងសំរងស៊ីហ่ะអញ្ចឹងសភាអឺរ៉ុបណាវានិយាយត្រូវហើយគេនិយាយចឹងត្រូវហើយគេថាតើអាសម័យប្រទេសអាសម័យប្រទេសនៅសភាអឺរ៉ុបមហាអំណាចទី1គឺបារាំងតើបារាំងងាកខ្វោកខ្វោកទៅឆ្វេងទៅឆ្វេងស្ដាំស្ដាំទី2អាល្លឺម៉ង់មែនទេស្គរក្របស្នែទី3អ៊ីតាលីទី3អ៊ីតាលីទី4អង់គ្លេសហ៎ទី4អង់គ្លេសទី5ប្រ៊ុចសែលប្រទេសតូចហ្នឹងអើប្រទេសណែបែលហ្សិកណែប្រទេសដែលមានឥទ្ធិពលបើនិយាយធំធំ3ធំធំ3ហ្មងគឺបារាំងអង់គ្លេសអាល្លឺម៉ង់ហើយយើងមើលសំស៊ីនៅតែ3ប្រទេសហ្នឹងហើយក្នុងរយៈពេលដែលគាត់ទៅអ៊ីតាលីនេះណាគឺតែកិច្ចការសំខាន់ទេឆ្នាំនេះក៏មិនទៅម្ដងផងដែរទៅតែកិច្ចការសំខាន់ទេបើកាលណាអ៊ីតាលីគេជួយយើងគឺយើងបានសមាជិកមួយសម្លេងមួយកម្លាំងមួយទៀតនៅក្នុងសភាអឺរ៉ុបពីព្រោះដឹងតែបារាំងនឹងសំរងស៊ីហើយ
អញ្ចឹងអ្វីដែលសមរង្ស៊ីត្រូវចាប់មហាអំណាចនៅក្នុងអឺរ៉ុបហ្នឹងគឺអ៊ីតាលីហើយនិងអាល្លឺម៉ង់អាល្លឺម៉ង់គាត់មុនពេលគាត់ទៅនៃប្រទេសទៅគេខាត់សម្បុតជនហោះហ្នឹងសមរង្ស៊ីគាត់នៅអាល្លឺម៉ង់តាគាត់ទៅជួបព្រឹទ្ធសភារដ្ឋសភាឋានៈដឹកនាំនៃអាល្លឺម៉ង់ហ្នឹងតាហើយបើនិយាយហ្នឹងណាប្រិយមិត្តសមរង្ស៊ីដើរជន់កន្លែងហ្នឹងបើសិនជាសឹកនៅអង្គការសហប្រជាជាតិនៅហ្សឺណែវនៅនេះនៅស្វីសហ្សឺណែវនៅប្រ៊ុចសែលបែលហ្សិកនៅនៃត្រាសប៊ូបាននៅសភាអឺរ៉ុបណាបើសិនជាកន្លែងនឹងជន់សឹកប្រហែលជាសមរង្ស៊ីសឹកស្បែកជើង1000ហើយគ្រាន់តែដើរកិច្ចការបរទេសនោះអានឹងគឺជាគ្រឿងខ្លែមទី2ខ្ញុំគ្រាន់តែប្រាប់ទៅត្រូវតពុកអ្នកណាយកសមរង្ស៊ីនិងកម្មសខាទៅប្រៀបធៀបជាមួយអូក្រិតជនដែលគេចាប់បញ្ជូននៃនឹងជាមួយហេងពៅនឹងគឺអ្នកនោះមានចេតនាណាលៀបពណ៌មានចេតនាសំអុយបន្ថោកហើយមានចេតនាលើកដំកើងរបបហ៊ុនសែនថាស្របច្បាប់តែប៉ុណ្ណោះមិនចឹងហេងពៅណាខុសច្បាប់បានគេបញ្ជូនឲ្យរដ្ឋាភិបាលស្របច្បាប់ចុះសំរៀងស៊ីចុះហ៊ុនសែនមិនស្របច្បាប់ទេគេអត់លូកដៃតែគេមិនទទួលស្គាល់ទេគាត់គេមិនលូកដៃអញ្ចឹងយើងប្រាប់ក្រែងនឹងឲ្យច្បាស់ស្រីនេះប្រធានបទទី1ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតចន្ទដាពៅទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតហ៊ុនសែនសារភាពតាម Fresh News ថាគាត់ខ្លាចកម្មសិក្ខាសមរង្ស៊ីមិនមែនខ្លាចសមរង្ស៊ីទេខ្លាចកម្មសិក្ខាសមរង្ស៊ីប្រិយមិត្តចាំមកកន្លែងហ្នឹងពីព្រោះកម្មសិក្ខាសមរង្ស៊ីឈ្នះហ៊ុនសែនម្នាក់ឯងអាចឈ្នះទនី 100% គាត់សារភាពតាមរយៈ Fresh News ហើយទី2គាត់សារភាពផងដែរថាខ្លួនគាត់នៅពីក្រោយខ្នងក្រុមអត្រឹមត្រូវនិងអតបអតញច្បាស់ដូចថ្ងៃប្រចាំហេតុអ្វីពីព្រោះណាទី1បងប្អូននឹងដាក់សំណួរថាលោកគ្រូខ្ញុំអានអត់ឃើញអាចបងប្អូនមានទូរស័ព្ទ2នៅ Ground Pop Mind Tree តែឆែក Fresh New គាត់ថាចំហ៊ុនសែននិយាយតាណាចាសារភាពនិយាយតាណាចាសារភាពប្រិយមិត្តពាក្យសារភាពចាំបាច់ទេគេនិយាយសារភាពទេដូច VOD ណែគេផ្សាយរឿងណែសេចក្តីជូនដំណឹងប៉ាកែកថាមិនបានទៅកែសម្បត្តិអីទេគឺគេគ្រាន់តែផ្ញើអ៊ីមែលទៅក្រុមហ៊ុនដើម្បីផ្ទៀងផ្ទាត់នេះតែមានសិទ្ធិផ្ទៀងផ្ទាត់មិនមែនប៉ូលីសព្រមផ្ទាត់នេះណាមិនប៉ូលីសអង្គតែប៉ូលអន្តរជាតិទេណាអានឹងគេថាអញ្ចឹងឯងអានឹងគេហៅសារភាពហ៊ុនសែន Fresh News និយាយថាចេះដារ៉ាលើកឹមសុខាបន្តជួបទូតណាជាច្រើនកុំអំឡុងពេលសំរងស៊ីមេឧទៀមបរាជ័យយ៉ាងអាម៉ាស់នៅក្នុងការផ្ដួលរំលំរដ្ឋាភិបាលអេជនក្បត់ជាតិរងរៀមដល់តែយូរយូរទៅខ្ញុំវាអស់សំណើច Fresh News បងប្អូនអត់ខ្ញុំអាន Fresh News ម្ដងម្ដងខ្ញុំថាអីពួកអានឹងថាជំនួសប្រជាជនណាដូចខំវិសនាអី Fresh News ដូចគ្នាយ៉ាងខំវិសនាក៏ថាជំនួសប្រជាជនដែរខ្មែរយើងណែនៅក្នុងភាសានៅក្នុងការសិក្សាវិទ្យាសាស្ត្រគណិតណានៅ science idea ហ្នឹងហើយវិទ្យាសាស្ត្រគណិតណា logic ប្រជាមិត្តគេបែងចែករវាង opinion ហើយនិង fact មែនទេមានន័យថាបែងចែករវាងការពិតនិងការយល់ឃើញការយល់ឃើញមនុស្សសូមកុំយកការយល់ឃើញរបស់យើង
ជាការសន្និដ្ឋានថារឿងនឹងវាអញ្ចឹងណាចូលយកការយល់ឃើញរបស់យើងនឹងទៅផ្ទៀងផ្ទាត់ជាមួយនឹងអំណះអំណាងពិតប្រាកដឥឡូវយើងច្បាស់ជាឆ្ងល់ថាអញ្ចឹងសៅវត្តនេះសៅវត្តនេះថាហេលោកគ្រូ Fresh New គេសេអញ្ចឹងមានអីទៅតាក់ទងហ៊ុនសែនសារភាព Fresh New គាត់និយាយថាឥឡូវនេះលោកកឹមសុខាបន្តជួបទូតណាជាបន្តបន្ទាប់អំឡុងមេអំឡុងមេឧទាមក្បត់ជាតិសមរងស៊ីបរាជ័យយ៉ាងអាម៉ាស់មុខអានឹងសួរថា Fresh New សរសេរតើ Fresh New នឹងជានរណាជាកូនចៅហ៊ុនសែនតើបទវិភាគនិងវិចារណកថានយោបាយទាំងអស់នឹងត្រូវការកំណត់ហ៊ុនសែននេះតើតែឆ្លងកំណត់ហ៊ុនសែនបើឆ្លងកំណត់ហ៊ុនសែនមានន័យថាហ៊ុនសែននឹងជាអ្នកសរសេរធ្វើត្បិតគាត់បានសេរផ្ទាល់ហើយគាត់គាត់ឯកភាពថាអូអានឹងល្អផងនេះវាយទៅវាយវាអានឹងហើយកំណត់ហ៊ុនសែនព្រោះមេគាត់តែគ្រីសខ្មែរយើងថាគាត់តែគ្រីសតើប៉ុន្តែយើងដាក់សំណួរសួរថាតើកន្លែងណាដែលបញ្ជាក់ហ៊ុនសែនសារភាពចម្លើយទី1ខ្ញុំសូមមិនបកស្រាយរឿងហុតថាហ៊ុនសែនសារភាពថាខ្លាចកឹមសុខាសមរងស៊ីតែមួយទេព្រោះអានឹងយើងដឹងគ្រប់តែគ្នារណាណណាក៏ដឹងថាហ៊ុនសែនខ្លាចកឹមសុខាសមរងស៊ីតែមួយដែរប៉ុន្តែហ៊ុនសែនសារភាពអាសានឹងណាថាខ្លួនឯងនៅពីក្រោយខ្នងក្រុមអត្រឹមត្រូវនិងអតបតុញយ៉ាងពិតប្រាកដហេតុអ្វីពីហេតុផលពីព្រោះយោងតាមសារនេះប្រិយមិត្តវិស៊ីចង្វាក់ជាមួយនឹងសកម្មភាពដូចតទៅគាត់ថាលោកប្រធានកឹមសុខាកំពុងតែជួបទូតជាបន្តបន្ទាប់អំឡុងពេលសំរងស៊ីកំពុងតែណេះមេក្បត់ជាតិកំពុងតែបរាជ័យទី1សារនេះគឺគេចង់ញែកសំរងស៊ីនិងកឹមសុខាឲ្យនៅពីរឲ្យឃើញពីរសកម្មភាពផ្សេងគ្នាដែលទី1គេចង់ថាមនុស្សជាច្រើននឹងទៅអបអរអន្តរជាតិការទូតនឹងទៅអបអរកឹមសុខាហើយហើយសំរងស៊ីគឺបរាជ័យហើយអត់មានណាទៅអបអរសាទរទេហើយបើសិនជាយើងល្ងង់ទៅចាញ់ឧបាយកលរបស់ហ៊ុនសែនហ្នឹងណាយើងដើរតាមកំណត់របស់ហ៊ុនសែនហ្នឹងណាអានឹងគឺយើងទទួលស្គាល់ថាវាមានការបែកបាក់ហើយអ្វីដែលហ៊ុនសែនចង់បានបំផុតគឺការបែកបាក់បើយើងលេងល្បែងបែកបាក់មានន័យថាយើងជាអាយ៉ងជាអ្នកបំរើហ៊ុនសែនសម្ដែងការបែកបាក់ដើម្បីបានប្រយោជន៍អ្វីមួយណែមកដល់ការបែកបាក់មែនទេឈៀងឈៀងលឹមឆេងឆេងលឹមអញ្ចឹងនរណាលេងល្បែងបែកបាក់សំនួរសួរដែរទៀតអញ្ចឹងបានថាខ្មែរអង្គស្ដាប់សូរនារាកើនប្រាជ្ញាណាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តយើងសួរប្រដែងទៀតណាវាទៅជា logic ចាស់ព្រះយមិតយើងសួរប្រដែងទៀតថាហាឥឡូវហ៊ុនសែនញែកចាស់កឹមសុខាលើកដំកើងមាននរណាដែលហ៊ុនសែនមានចេតនាលើកដំកើងណាមិនមែនលោកប្រធានកម្មសខានឹងទៅតាមហ៊ុនសែនទេប៉ុន្តែជាសកម្មភាពឲ្យឃើញសកម្មភាព2ហើយដើម្បីបំរើឲ្យការបែកបាក់សំនួរសួរថាគីងហឿងនរណាលេងល្បែងបែកបាក់យ៉ាងសកម្មមកសួរប្រិយមិត្តដេញប្រាជ្ញាប្រិយមិត្តម្ដងសូនមិតនាឯនេះយុនសុពូននិងស្រីលីនពីតឺ
អ្នកដែលលេងល្បែងបែកបាក់យ៉ាងសកម្មគឺក្រុមមកត្រឹមត្រូវអតបតុញនិងសាខា Fresh New ក្រៅប្រទេសដល់ Fresh New ក្នុងប្រទេសលេងចម្លែកហើយប្រិយមិត្ត Fresh New ក្នុងប្រទេសយើងលេងចម្លែកហើយអូឆ្លាតខំមុនឋានក៏ឆ្លោយត្រូវហើយបាទ100ពិន្ទុឬក៏ឆ្លោយក្រោយលោកគ្រូថាទេអត់ទេចង្កើបងប្អូនយើងអ៊ីនធឺណិតពេលដែលខ្ញុំនិយាយណាខ្ញុំឃើញក្នុងនេះលឿនមែនប៉ុន្តែយ៉ាងហោចណាស់ក៏5វិនាទីដែរមិនដល់បងប្អូនចង្កើខ្ញុំសួរចឹងទៅ5វិនាទីក្រោយបងប្អូនឮហើយតម្រាំតែបងប្អូនសរសេរយឺតហើយចម្លើយត្រូវហើយបាទណាគឺក្រុមអត្រឹមត្រូវនិងអតបអតុញវាស៊ីចង្វាក់គ្នាអំឡុងពេលដែលហ៊ុនសែនព្យាយាមញែកសកម្មភាពសំរងស៊ីនិងកឹមសុខាក្នុងដំណាលគ្នានោះដែរដំណាលគ្នានោះដែរវាដូចជាមានមេតបកំពុងតែប្រយុទ្ធមេតបកំពុងតែបញ្ជាហើយនឹងកូនទាហានកំពុងតែវាយលុកមេតបប្រៀបដូចសម្ដេចតេជោដែលជាមេតបរបស់ក្រុមអត្រឹមត្រូវនិងអតាបតុញណាកុកណាមហើយក្រុមអត្រឹមត្រូវកំពុងតែវាយលេងល្បែងសមរភូមិបំបែកបំបាក់បងប្អូនឃើញហើយអានេះគេចាប់ផ្ដើមអនុវត្តអនុវត្តសារទី1អតបតុញក្រុមអត្រឹមត្រូវគេណែអនុវត្តសារបស់គណៈបកប្រជាជនសារគណៈបកប្រជាជនគឺអីបើហ៊ុនសែនសំរងស៊ីចូលក៏ស្លាប់មិនចូលក៏ស្លាប់មានន័យថាច្រកណាក៏សំរងស៊ីស្លាប់ដែរជុំបើសិនជាយើងជាគ្នាយើងយើងអត់អនុវត្តសារគណៈអយជននេះយើងអនុវត្តសារចេះហ៊ុនសែនបើកច្រកក៏ស្លាប់បិទច្រកមិនឲ្យសំរងស៊ីចូលក៏ស្លាប់គ្នាយើងយើងដើរចិត្តដល់គោដៅចូលយើងជំរុញលើកទឹកចិត្តឧបត្ថម្ភគ្រប់គ្រងជាបន្តអានឹងគ្នាយើងចូលយើងកុំចាញ់ឧបាយកលបំបែកបំបាក់ទឹកចិត្តបន្តការតស៊ូណាសច្ចៈលោកីទៅមុខទៀតអានឹងគ្នាយើងប៉ុន្តែបើអ្នកណាយកសារគណៈបព្វជិជនចុះធម្មតាបើសិនជាអ្នកនឹងអត់បំរើគណៈបព្វជិជនហេតុអីបានជានឹងយកសារគណៈបព្វជិជនបើអ្នកណាយកសារគណៈបព្វជិជនថាសំរងស៊ីចូលក៏ស្លាប់មិនចូលក៏ស្លាប់បាទស្លាប់មានន័យថាចូលទៅសំរងស៊ីជាប់គុកស្លាប់មានន័យថាសំរងស៊ីមិនចូលទេប្រជាជនអស់សង្ឃឹមបាក់ទឹកចិត្តបរាជ័យឥឡូវឡុងវិចយើងមានឃើញថាតើសកម្មភាពអតបអតុញនិងក្រុមអត្រឹមត្រូវគេលេងសាររបស់សង្គ្រោះជាតិឬក៏លេងសាររបស់គណៈបកប្រជាជនលេងសារគណៈបកប្រជាជនណាបាញ់ទុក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 សារគណៈបកប្រជាជនរាល់ថ្ងៃហ្នឹងណាក្រុមអត្រឹមត្រូវនិងក្រុមអតបតុញហ្នឹងបើកមាត់បិទមាត់បើកមាត់បិទមាត់មកមានប្រទេសទេ Tiger Forest មានតែសំរងស៊ីបរាជ័យកំហុសយុទ្ធសាស្ត្រយើងអស់សង្ឃឹមប្រជាជនបាក់ទឹកចិត្តសំរងស៊ីបរាជ័យកំហុសយុទ្ធសាស្ត្រយើងអស់សង្ឃឹមយើងបាក់ទឹកចិត្តនរណាក៏ដោយសូនតារាក៏ដោយឲ្យតែហ៊ាននិយាយថាសំរងស៊ីបរាជ័យបោកអស់សង្ឃឹមយើងអស់ជំនឿយើងបាក់ទឹកចិត្តនិយាយតាមនីតិ Fresh New យកទៅផ្សាយបាត់បងប្អូនបើអតបតុញនិយាយណាត្រឹម Fresh New ផ្សាយណាបើសូនតារានិយាយណា Fresh New ផ្សាយហើយចាក់50ប៉ុស្តិ៍ទូរទស្សន៍ហើយទៅបោះខ្ញុំប្រាប់ទៅហេតុអីឲ្យតែយើងបំរើឲ្យហ៊ុនសែនបងប្អូនធ
ម្មតា fresh new ឯ50ប៉ុណ្ណាវាបំរើឲ្យហ៊ុនសែនបើយើងអត់ផលប្រយោជន៍ដល់ហ៊ុនសែនហ៊ុនសែនគេអត់យកយើងទៅប្រើទេណានេះហ៊ុនសែនបើ fresh new ចុះពីយើងគឺចុះវាយនឹងបំរើអ្វីអ្វីគឺប្រយោជន៍ណាចុះវាយគឺមានន័យថាចាប់ដាក់គុកអានឹងប្រយោជន៍សំស៊ីដែរធ្វើយើងភ័យមែនថាអីចុះអ្នកឯងថាឲ្យតែអ្នកណានិយាយទៅ fresh new ចុះអានឹងបំរើ fresh new ហើយចុះអាគ្នាអអានឹងមិនបំរើចាប់ដាក់គុកបំភ័យហ៎មិនបំរើទៅបិទទីស្នាក់ការសង្គ្រោះជាតិ fresh new វាចុះដែរអានឹងសកម្មភាពណាស្អីក៏ដោយឲ្យតែបំរើទៅដល់របបផ្ដាច់ការអានឹង fresh new យកចុះហើយដូចជាការគម្រាមកំហែងមិនបំរើដល់របបផ្ដាច់ការធ្វើប្រជាជនភ័យប្រជាជនភ័យទៅមិនប្រជាជនខ្លាចមិនហ៊ុនសែនករណីរហូតដូចជាការចាប់ចងបើនេះដូចជាការចាក់សាលោកប្រធានសមរងស៊ីដូចជាការចាក់សាលោកប្រធានកម្មសិក្សានិយាយនៅវត្តអូស្ត្រាលីរឿងឯហ្នឹងអានឹងបំរើអីបំរើណាប្រយោជន៍គឺយកសាជាលេសដើម្បីរំលាយកំទេចអានឹងអញ្ចឹងណាគ្រាន់តែខ្ញុំប្រាប់ថាកន្លែងនឹងដែលជាភ័ស្តុតាងទី1ថាហ៊ុនសែនសារភាពយ៉ាងត្រង់ត្រង់ថាអញនៅពីក្រោយខ្នងក្រុមអាត្រឹមត្រូវនឹងអតបតុញដោយសារតែ fresh new ចុះតែមួយនឹងគត់ហើយយើងស៊ីចង្វាក់ជាមួយនឹងក្រុមអតបតុញនឹងក្រុមអាត្រឹមត្រូវលេងសាអស់សង្ឃឹមបែកបាក់អស់សង្ឃឹមបែកបាក់កំហុសយុទ្ធសាស្ត្រអស់សង្ឃឹមបែកបាក់កំហុសយុទ្ធសាស្ត្រដដែលខ្ញុំប្រាប់ប្រិយមិត្តគណៈបកសង្គ្រោះជាតិសំរងស៊ីអត់មានកំហុសយុទ្ធសាស្ត្រទេមែននេះហ៊ុនសែនមានកំហុសយុទ្ធសាស្ត្រសំរងស៊ីអត់បរាជ័យអត់បោកទេសំរងស៊ីជោគជ័យហើយសច្ចៈសំរងស៊ីមានជ័យជំនះការទូតជ័យជំនះឲ្យខ្ជាក់កម្មសខាមានជ័យជំនះនេះឈ្នះសង្គ្រាមចិត្តសាស្ត្រប្រជាជននិងធ្វើឲ្យរបបផ្ដាច់ការកាន់តែទន់ខ្សោយហ៊ុនសែនទេដែលបរាជ័យនឹងបោកទី1ថាចាប់សំរងស៊ីឲ្យបាននៅថ្ងៃ9ខែវិច្ឆិកាតែចាប់អត់បានបោកទី2បោកកងទ័ពឲ្យស្ពាយកំភ្លើងមូសខាំថាចាំកំទេចសំរងស៊ីកំទេចសំរងស៊ីមិនបានបោកទី3បុនអកអំបុកថាធ្វើអំបុកតែហ៊ុនសែនអត់ឃើញអកទុកឲ្យបជាការពីប្រធានភូមិដើរទៅគម្រាមគេអកអំបុកបោកមានច្រើនទៀតអានឹងយើងថាអញ្ចឹងវិញយើងថាអញ្ចឹងវិញឥឡូវចំណុចមួយទៀតនៅក្នុងចំណុចប្រធានបទទី1នេះចំណុចទី2អបាញ់មិញចំណុចទី1ចំណុចទី2កសួរនៃរាជរដ្ឋាភិបាលគេដាក់តាមលិខិតសេចក្តីថ្លែងការណ៍របស់របបហ៊ុនសែនគេសរសេរមកតំព័របន្តែអត្តន័យប៉ុណ្ណេះទេគេអួតហើយគេសម្ដែងភាពជោគជ័យគេថាសំរងស៊ីមេក្បត់ជាតិបរាជ័យនៅក្នុងការធ្វើរដ្ឋប្រហារហើយកងកម្លាំងប្រទេសកម្ពុជារដ្ឋាភិបាលសប្បាយនៅពិធីបុណ្យអំទូកនៅពិធីបុណ្យឯករាជ្យនេះគូបនុសាវរី66និងអអំបុកនិងពិសាអំបុកសន្តិភាពនេះហើយគេប្រកាសថាសំរងស៊ីជោគជ័យជាជនក្បត់ណែចំណុចនេះចំណុចទី2កន្លែងនឹងវាស្របជាមួយនឹងសាររបស់ក្រមអត្រឹមត្រូវនិងក្រមអតបតុញដែលប្រើពាក្យបរាជ័យតើពាក្យបរាជ័យជាអាវុធរបស់នរណាពាក្យបរាជ័យ
ជាអាវុធរបស់ហ៊ុនសែននិងគណៈបកប្រជាជនតើមានភ័ស្តុតាងអ្វីសេចក្តីថ្លែងការណ៍របស់របបហ៊ុនសែនយើងមិនទៅមើលតើសេចក្តីថ្លែងការណ៍របស់របបហ៊ុនសែនបាញ់ទៅនរណាប្រើពាក្យអីសេចក្តីថ្លែងការណ៍របស់របបហ៊ុនសែនបាញ់ទៅសំរងស៊ីប្រើពាក្យបរាជ័យភូតកុហកអស់សង្ឃឹមតើក្រុមអតបតុញប្រើពាក្យអីបរាជ័យភូតកុហកអស់សង្ឃឹមដូច្នេះនាំឲ្យក្រុមអតបតុញនិងក្រុមត្រឹមត្រូវមានហ៊ុនសែនជាចៅហ្វាយនៅទីក្រោយខ្នងបងប្អូនលោកសិចស្ដាប់សូនតារាកើនបញ្ញាកើនលោកសិចលោកសិចនេះគឺជាគំនិតដែលប្រកបដោយហេតុផលនិងវិទ្យាសាស្ត្រហេតុផលបងប្អូន logic គឺជាបិតានៃវិទ្យាសាស្ត្រដូចជាគណិតវិទ្យាក៏ជាផ្នែកមួយនៃ logic ដែរគណិតវិទ្យារូបវិទ្យាគីមីច្បាប់ធម្មជាតិណាអានឹងពីដើមជំនាន់ Platon វាស្ថិតនៅក្នុងមុខវិជា logic ក្រោយមកទៀតមុខវិជា logic នឹងវាបែកទូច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 តទៀតនៅសល់តែលក្ខណៈអីមួយអញ្ចឹងណាប្រិយមិត្តវិទ្យាសាស្ត្រគណិតវិទ្យាអីហ្នឹងជាផ្នែករបស់ logic ដែរណាអានឹងវាសច្ចៈហើយការពិតចំណុចទី3អានឹងផោះតាងហ៊ុនសែនសារភាពឬតែខ្លាចកំស៊ីសំសាកំសុខីសំទុកំសុខីត្រូវដែរវិញកំសុខកំរាំងស៊ីចង់ច្បាច់ចូលគ្នាកំសុខាសំស៊ីតែមួយមិនបាច់បកស្រាយចំណុចទី3រឿងក្បត់ជាតិសាររបស់ Fresh News ថាជួបលោកប្រធានកំសុខាជាបន្តបន្ទាប់អំឡុងជន់ក្បត់ជាតិសំរងស៊ីមេទៀមអាហើយចុះកំសខាឈប់ក្បត់ជាតិហ្នឹងអស់ស៊ីណាមឥឡូវផូសដាអ៊ីតនឹង999លីយើងឆ្ងល់បងប្អូនអត់ចាប់អារម្មណ៍មកកន្លែងហ្នឹងណាខ្ញុំចាប់អារម្មណ៍ហ្មងចន្ទថៃ KH ខ្ញុំថាអញហើយកំសខាឈប់ក្បត់ជាតិដែរណាក្រែងកំសខាហ្នឹងហ៊ុនសែនចាប់ហ្នឹងពីចោតក្បត់ជាតិណាហើយតឡាការកំពូលរំលាយចាប់កឹមសខាដាក់គុកមិនចោតក្បត់ជាតិហើយដោយសារតែកឹមសខាក្បត់ជាតិហ្នឹងមិនរំលាយគណៈបកសង្គ្រោះជាតិហើយដោយសារតែរំលាយគណៈបកសង្គ្រោះជាតិហ្នឹងហើយមិនយើងបាត់បង់កៅអីតំណាងរាស55ហើយដោយសារតែរំលាយគណៈបកសង្គ្រោះជាតិហ្នឹងហើយមិនយើងបាត់បង់កៅអីនេះ5007និងប្រមាណ100ទៀតនៃក្រមរក្សាស្រុកនិងក្រមរក្សាខេត្តហើយដល់ឥឡូវអមិតបានជិះទៅកំសខាលេងក្បត់ជាតិហើយវាស្របគ្នាជាមួយនឹងក្រុមអត្រឹមត្រូវនិងក្រុមអតបតុញបើជាតិមុនខ្ញុំជាពាក់កណ្ដាលដែលលែងហ៊ានប្រើពាក្យលោកប្រធានកំសខាប្រធានគណៈបកសង្គ្រោះជាតិបងប្អូនទៅមើលក្រុមអតបតុញផុសសេចក្តីជូនដំណឹងរឿងលោកប្រធានកំសខាជួបទូតនេះទូតនោះណាគេមិនដែលនិយាយថាចេះទេលោកប្រធានលោកកំសខាប្រធានគណៈបកសង្គ្រោះជាតិបានជួបថ្ងៃនេះគាត់ជួបទូតជប៉ុនបាទជប៉ុនគេឃើញអនុវត្តរបបនេះណាល្អអាកន្លែងហ្នឹងគឺបញ្ជាក់ពីចំហគ្រប់គ្រងសង្គ្រោះជាតិហើយគាត់ថាជប៉ុនគេអត់លេងក្តៅណាគេអត់លេងគេអត់គេធ្វើតាមឆន្ទៈនគរចំហរដ្ឋាភិបាលគេឥឡូវថ្ងៃនេះជប៉ុនទៅបងប្អូនអស់សង្ស័យជប៉ុនទៅជួបកំសខាហើយចប់ហើយអានឹងជាជ័យជំនះរបស់យើងហើយជាជ័យជំនះការទូតបងប្អូនជ័យជំនះការទូតធំហើយដែលជប៉ុនទៅជួបលោកប្រធានកំសខាសូនតារានៅតែលោកប្រធានកំសខាប្រធានគណៈបកសង្គ្រោះជាតិប៉ុន្តែលឹងមើលក្រុមអតបតុញបងប្អូនទៅអានមើលណាគេគឹមលីអ៊ូគេមាននិយាយថាលោកកឹមសខាប្រធានគណៈបកសង្គ្រោះជាតិទេអត់គឺឯកឧត្តមកឹមសខាលោកកឹមសខាឯកឧត្តមកឹមសខាលោកកឹមសខាហេតុអី
គេខ្លាចហ៊ុនសែនព្រោះហ៊ុនសែនថាគណៈបកសង្គ្រោះជាតិវាលាយបកាច់យកហើយមិននិយាយប្រធានគណៈបកសង្គ្រោះជាតិទៀតដល់យើងធ្វើនយោបាយក្រោមការភ័យខ្លាចហ្នឹងគឺមានន័យថាយើងធ្វើនយោបាយក្រោមហ៊ុនសែនហ្នឹងណាហើយហ៊ុនសែនហ្នឹងគឺគេចង់ណាណាញែកកម្មសិកាសំរងស៊ីហើយជាភ័ស្តុតាងយ៉ាងច្បាស់ថាអតិពលមាតុភូមិនិវត្ត9វិជ្ជការហ្នឹងធ្វើឲ្យហ៊ុនសែនខ្ជិះកម្មសិកាអានឹងគេពោះតាងសរុបសេចក្តីមកអញ្ចឹងយើងសួរមើលថាតើស្របគ្នាចំណុចទី3នេះត្រង់ណានៃក្រុមអតបតុញគឺស្របគ្នាត្រង់ពួកគេចាប់ផ្ដើមបន្តតាម Fresh News ហើយពួកគេលែងហ៊ានប្រើពាក្យលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិគឺពួកគេប្រើត្រឹមតែពាក្យលោកកឹមសុខានិងឯកឧត្តមកឹមសុខាមានន័យថាពួកគេមិនហ៊ានជំទាស់ជាមួយចៅវាយសម្ងាត់នៅពីក្រោយខ្នងដែលចៅវាយថាគណៈបកសង្គ្រោះជាតិរលាយហើយហែងនៅហ៊ុនសែនមិនយាយឯងអញហែងនៅរឿងនឹងធ្វើអីទៀតប្រធានបទទី2ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ស្ដាប់តនឹងទៅបងប្អូនច្បាស់ដូចបើកវាំងនូនកលេសឃើញមនុស្សដេកស្រាតបើកវាំងនូនឃើញមនុស្សដេកស្រាតហ្មងច្បាស់ប្រធានបទទី2សំខាន់កន្លែងនេះខ្ញុំនឹងនិយាយអំពីចិត្តដែលហ៊ុនសែននៅលើបាតដៃរបស់សោនតារា Andrew Justin ហ៊ុនសែននៅលើបាតដៃសោនតារាទេការគិតរបស់គាត់ Jessica សំណួរសួរថាតើហ៊ុនសែននឹងលេងល្បែងអ្វីជាមួយនឹង EBA បុត្រានេះចម្លើយហ៊ុនសែននឹងលេងល្បែងកម្រិតក្រិតការបន្ធូរនិងពុនជាពេលហ៊ុនសែននឹងលេងល្បែងកម្រិតក្រិតការពុនជាពេលនៃការបន្ធូរស្អីគេកម្រិតហ្នឹងមានន័យថាហ៊ុនសែននឹងបន្ធូរស្ថានភាពរហូតដល់ចំណុចមួយឲ្យវាធូរដើម្បីអាចរក្សា EBA បានគាត់ស្ទង់វាយបដាលស្ទាបស្ទង់សហគមន៍អន្តរជាតិបដាលនិងស្ទាបស្ទង់កម្លាំងប្រជាជនបដាលពេលនោះហ៊ុនសែននឹងកម្រិតថាតើការបន្ធូរត្រឹមណាដែលអាចឲ្យរក្សានៅ EBA ប៉ុន្តែរក្សាអំណាចរបស់គាត់បានមួយអាណត្តិនិងឲ្យចប់សពគ្រប់ចាំដោះស្រាយទៀតហ៊ុនសែននឹងបន្ធូរប៉ុន្តែអាការបន្ធូរនោះនឹងមិនឈានចូលទៅដល់ការ 100% ដោយសហគមន៍អន្តរជាតិចង់បានទេមែនទេអញ្ចឹងសំណួរតានេះយើងត្រូវឆ្លើយថាម៉េចយើងត្រូវដាក់សំណួរថាលោកគ្រូអញ្ចឹងយើងត្រូវធ្វើម៉េចយើងកុំបណ្ដែតបណ្ដោយទៅតាមសេណារីយ៉ូរបស់ហ៊ុនសែនរៀបចំធូក៏ដោយតឹងក៏ដោយការប្រយុទ្ធនៅតែបន្តដំណើរមាតុភូមិនិវត្តន៍លោកសំរងស៊ីនៅតែគ្រងបន្តអត់បោះបង់គ្រាន់តែមិនលែងកំណត់ពេលកឹមសិខាសំរងស៊ីតែមួយនៅតែបន្តអ្វីដែលហ៊ុនសែនធ្វើនេះដើម្បីឲ្យយើងងាកចេញពីអានោះឲ្យយើងងាកចេញពីទី1កឹមសិខាសំរងស៊ីតែមួយទី2នេះដំណើរមាតុភូមិនិវត្តន៍សំរងស៊ីទី3កម្លាំងមហាជនក្រោកឈរបើសិនជាហ៊ុនសែនអាចបន្ធូរសម្ពាធ
អាចចំណុចនឹងបានហើយមិនប៉ះអំណាចរបស់គាត់អានឹងហ៊ុនសែននឹងធ្វើអត់ខ្លាចទេប៉ុន្តែហ៊ុនសែននឹងស្ទង់ពីមួយជំហានទៅមួយជំហានបើសិនចំណុចហេតុអីបានជាហ៊ុនសែនត្រូវស្ទង់ពីមួយជំហានទៅមួយជំហានពីព្រោះបើហ៊ុនសែនស្ទង់ពីមួយជំហានទៅមួយជំហានអាចបន្ធូរនិងពន្យាពេលបានគាត់នឹងប្រើប្រាស់ក្បាច់ពន្យាពេលមិនតឹងពេកមិនធូរពេកប៉ុន្តែហ៊ុនសែននៅតែធានាថាខ្លួនឯងកាន់អំណាចដើម្បីឆ្លើយតបទៅនឹងផែនការរបស់ហ៊ុនសែននេះកម្មសិក្សាសមរាជីតែមួយដំណើរមាតុភូមិនិវត្តនៅតែបន្តប្រជាជននៅតែបន្តក្រោកឈរបើដរាបណាមិនមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដបើលទ្ធិប្រជាធិបតេយ្យស្ថិតនៅក្រោមខ្សែបន្ទាត់ដែលហ៊ុនសែនចំអុលបង្ហាញមានន័យថាវាជាអំណាចប្រកាទីថោកបន្តាអានេះគឺជាបញ្ហានិងដំណោះស្រាយប៉ុន្តែហ៊ុនសែនគាត់មិនចេះចេះខ្ញុំនិយាយពីចំណុចនៅក្នុងចំណុចប្រធានបទទី2នេះចំណុចទី1ចូលប្រិយចមិតកុំធ្វើនយោបាយសង្គ្រោះកម្មសខាចូលធ្វើនយោបាយសង្គ្រោះជាតិចូលប្រិយចមិតកុំធ្វើនយោបាយរំដោះសំរងស៊ីចូលធ្វើនយោបាយរំដោះជាតិចង់ឲ្យកម្មសខាមានសេរីភាពធ្វើនយោបាយមិនលំបាកទេចង់ឲ្យសំរងស៊ីចូលស្រុកហើយដើរពេញប្រទេសមានអ្នកទៅទទួលស្វាគមន៍ព្រះមហាក្សត្រលោកលេងទូមិនលំបាកទេឲ្យតែព្រមដាក់ខ្លួនចាញ់ហ៊ុនសែនអ្នកណាចង់ធ្វើអីក៏បានដែរចង់សំរងស៊ីវៃបហាហ៊ុនសែនកឹមសខាវៃបហាហ៊ុនសែនមិនក៏បានដែរឲ្យតែសំរងស៊ីកឹមសខាបែកបាក់ហើយអោយតែសំរងស៊ីនិងកឹមសិខាព្រមកំដរហ៊ុនសែនមិនលំបាកទេអ្វីដែលលំបាកនោះគឺយើងមិនមែនធ្វើនយោបាយដើម្បីរំដោះសង្គ្រោះកឹមសិខាចេញពីគុករំដោះសង្គ្រោះសំរងស៊ីចូលស្រុកទេគឺយើងរួមកម្លាំងធ្វើនយោបាយដើម្បីសង្គ្រោះជាតិចេញពីរបបផ្ដាច់ការអានឹងដែលសំរងស៊ីក៏គាត់និយាយដែរក៏ថាមិនមែនរឿងបកគលទេរឿងនេះរឿងប្រទេសជាតិមួយទាំងមូលចេញពីរបបផ្ដាច់ការណាគីនាងអាកន្លែងនេះប្រិយមិត្តចាំចំណុចនឹងឲ្យច្បាស់ប៉ុន្តែអ្នកផលប្រជាធិបតេយ្យណាអ្នកផលប្រជាធិបតេយ្យដូចជាជនបង្កប់ឬក្រុមអតបតុញដែលប្រើប្រាស់កម្មសខាទទួលបានផលប្រយោជន៍អំពីលោកប្រធានកម្មសខាពួកគេនឹងព្យាយាមបំរើគណៈបកប្រជាជនបំបែកបំបាក់ហើយគោលដៅរបស់ពួកគេចង់តែសង្គ្រោះលោកប្រធានកម្មសខាម្នាក់គត់ដើម្បីឲ្យពួកគេនឹងទៅតោងជញ្ជក់បើកញើសឈាមប៉ុណ្ណឹងទេខ្ញុំសូមតារាសូមប្រកាសខ្ញុំអត់ធ្វើដើម្បីសង្គ្រោះសំរងស៊ីទេខ្ញុំអត់ធ្វើដើម្បីមាតុភូមិនិវត្តសំរងអត់ធ្វើដើម្បីសំជីសូស្រុកទេប៉ុន្តែខ្ញុំគ្រប់គ្រងមាតុភូមិនិវត្តរបស់សំរងស៊ីចូលស្រុកដើម្បីសង្គ្រោះជាតិខ្ញុំអត់គ្រប់គ្រងសំរងស៊ីចូលស្រុកគ្រាន់តែចូលស្រុកទេហើយខ្ញុំសូមតារាក៏អត់មានចេតនាធ្វើនយោបាយចង់មនុស្សក្រៅប្រទេសដែរមែននេះអ្ហខ្លះគេថាថ្ងៃព្រុសចឹងដើម្បីបានសញ្ជាតិខ្ញុំអត់មានសញ្ជាតិទេថ្ងៃព្រុសចឹងបានមនុស្សក្រៅប្រទេសខ្ញុំថាអត់មានទេបាទអត់មានគឺខ្ញុំមកប្រយុទ្ធយកគំរូតាមហ៊ុនសែនអញ្ចឹងប្រិយមិត្តទី1យើងត្រូវច្បាស់នៅអាចំណុចនេះមែនទេ
ធ្វើនយោបាយកម្មសិក្សាសមរាសីតែមួយនិងប្រជាជនរាប់លានអ្នកចាប់ដៃគ្នាដើម្បីសង្គ្រោះជាតិពីរបបផ្ដាច់ការបើសង្គ្រោះបុគ្គលកម្មសិក្សាម្នាក់និងសង្គ្រោះបុគ្គលសមរាសីម្នាក់ស្រួលជាងបកចេញទៀតស្រួលជាងបកចេញទៀតប៉ុន្តែសមរាសីណាបើគាត់ចង់គ្រាន់តែត្រឹមចូលស្រុកគាត់មិនមែនទៅធ្វើចឹងគាត់ត្រូវជាមួយហ៊ុនសែនគាត់ចូលយូរហើយហើយកម្មសិក្សាបើគាត់ចង់ចេញពីគុកគាត់គ្រាន់តែបំរើហ៊ុនសែនទៅគាត់ចេញយូរហើយបាទអញ្ចឹងមកដល់ត្នេះមានប្រិយមិត្តស៊ូសំណួរមួយល្អដែរគាត់សួរថាអេឯងថាបើសិនជាកម្មហ៊ុនសែនដោះលែងកម្មសិក្សាអានឹងមានន័យថាកម្មសិក្សាបំរើហ៊ុនសែនឈួតបាទនេះកម្មការដោះលែងនៃការបំរើនឹងការដោះលែងដោយសារតែហ៊ុនសែនខ្ជិះដោយសារតែកម្លាំងមហាជនសកត់ពោះណាវាខុសគ្នាហ៊ុនសែនមិនមែនដោះលែងកម្មសិក្ខាទេខ្ជិះកម្មសិក្ខាហើយហ៊ុនសែននឹងខ្ជិះទាំងស្រុងបើប្រជាជនខ្លាំងបើប្រជាជនខ្លាំងជាងបានជាចំណុចស៊ីបនៃសារនយោបាយរបស់លោកប្រធានសមស៊ីនៅតែអំណាចពលរដ្ឋជាសំខាន់ជាងទីព្រោះបើសិនជាគ្រាន់តែការជជែកធម្មតាហើយពលរដ្ឋអត់អំណាចអំណាចនៅកំភ្លើងហ៊ុនសែនដដែលហ៊ុនសែនគ្រាន់តែប្រឆោតអន្តរជាតិដើម្បីរក្សា EBA បានមួយរយៈការពីអំណាចបានមួយអាណត្តិឬពីរអាណត្តិហ៊ុនសែនចង់ចាប់ចង់បាញ់វិញថ្ងៃណាក៏បានហ្នឹងវាអត់ប្រយោជន៍ទេអញ្ចឹងខ្ញុំឃើញគោលចម្បងសមរង្ស៊ីនៅតែបងប្អូនយើងមួយចំនួនអត់យល់អន់ចិត្តថាចុះសមរង្ស៊ីឥឡូវទូតឥឡូវគេបិទធូហើយអាម៉េចក៏នៅតែមហាជនអាម៉េចក៏នៅមហាជនបងប្អូនពិចារណាមើលហើយចង់បិទធូចង់បតឹងស្រេចហ៊ុនសែនហ្នឹងវាឲ្យតែអំណាចនៅហ៊ុនសែនហ៊ុនសែនចង់បិទធូចង់បតឹងក៏ហ៊ុនសែនចង់ផ្ទាត់ពងខឹមវាសនាក៏នៅតែហ៊ុនសែនបាទនេះបាទនេះចង់ស្លៀកទិញសពុតហូលប្រមួងឲ្យខឹមវាសនាឬក៏ទិញខោឲ្យខឹមវាសនាក៏នៅតែហ៊ុនសែនចង់ចាប់កម្មសខាចង់លែងសំរងស៊ីចង់ខ្ទប់សំរងស៊ីក៏នៅតែហ៊ុនសែនយើងអត់ត្រូវការអញ្ចឹងទេអញ្ចឹងបានជាសារសំរងស៊ីទោះបីជាមានសន្តិនិយោបាយប៉ុន្តែត្រូវធានាថាអំណាចនោះប្រគល់ឲ្យប្រជាជនប្រទេសកម្ពុជាប្រគល់ឲ្យប្រជាជនមានតែអំណាចដែលប្រគល់ឲ្យប្រជាជនមានតែប្រទេសកម្ពុជាដែលប្រគល់ឲ្យប្រជាជនទេទើបជាអំណាចពិតបើថាគ្រាន់តែជាចង់ទៅដោះលែងកម្មសិក្ខាចង់ទៅឲ្យសមរង្ស៊ីចូលស្រុកទៅកំដរហ៊ុនសែនណាហើយហ៊ុនសែនចង់ចាប់ចងថ្ងៃណាវិញក៏បានក៏អត់ដែរអញ្ចឹងចំណុចទី1ចំណុចទី2ហ៊ុនសែនគាត់អួតប៉ុន្តែយល់ច្រឡំគាត់ថាកាលមុនគាត់ទប់សភាពការដៃមកខាងការពីសង្គ្រោះជាតិដៃមកខាងវាយពួកប៉ុលពតដៃមកខាងទប់សម្ពាធអន្តរជាតិគាត់ធ្វើបានឥឡូវប៉ុណ្ណឹងរឿងអីធ្វើបានសម្ដេចណេះអតីតកាលវាមិនអាចដូចថ្ងៃនេះទេបើអញ្ចឹងហ៊ុនសែនទៅនៅខ្ទមវិញទៅសាររុះចោលទាំងអស់តើអាចធ្វើបានទេកុំថាឡើយទ្រុះនៅខ្ទមឧទាហរណ៍មួយសម្ដេចគ្រាន់តែដូរពេតឈប់ទៅមើលពេតសិង្ហបុរីមើលពេតនៅកំពង់ចាមស្រុកកំណើតសម្ដេចក៏មានដែរហើយកុំទៅមើលនៅខេត្តទៅមើលនៅពេតស្រុកទៅក៏បានដែរអានឹងគឺដឹងហើយវាអត់អាចដើរថយក្រោយបានទេហើយខ្ញុំសូមបញ្ជាក់ប្រិយមិត្តរឿងមួយមែនទេពីមុនណាសត្រូវរបស់ហ៊ុនសែនគឺអន្តរជាតិនិងប៉ុលពតដៃហ៊ុនសែនគាត់និយាយថាអូយដៃមកខាងកសាងជាតិដៃមកខាងវាយពួកប៉ុលពតដៃមកខាងទប់អន្តរជាតិត្រូវពីមុនសត្រូវរបស់ហ៊ុនសែនគឺប៉ុលពតនិងអន្តរជាតិ
ណាស្រីនិចប៉ុលពតមានអាវុធពុះដីនៅម្ខាងម្នាក់ប៉ុលពតនៅព្រៃហ៊ុនសែនកាន់កាប់ក្រុងអន្តរជាតិនៅខាងក្រៅហើយអន្តរជាតិកាលនោះប្លុកកុម្មុយនីសខ្លាំងប្លុកសេរីអត់ឥទ្ធិពលប្លុកសេរីអត់មានឥទ្ធិពលសេដ្ឋកិច្ចទេអត់អាចដាក់សម្ពាធណាបានទាំងអស់អ្នកណាចង់ធ្វើអីក៏បានដែរឥឡូវហ៊ុនសែនបើសិនជានិយាយដូច្នោះថាអញទប់រឿងអីមិនពីមុនអញទប់អញ្ចឹងពីមុនហ៊ុនសែនមានសត្រូវជាប៉ុលពតមានដីកាន់កាប់មួយចម្ពៀងម្នាក់ស្រួលច្បាំងគ្នាស្គាល់គ្នាគេគ្នាឯងណាឥឡូវហ៊ុនសែនមានសត្រូវជាប្រជាជនណាបើហ៊ុនសែនរងទណ្ឌកម្មអន្តរជាតិណាហ៊ុនសែនមានសត្រូវជាប្រជាជនប្រជាជន16លាននាក់ហើយសត្រូវរបស់ហ៊ុនសែនមិនត្រឹមតែប្រជាជនទេគឺគណៈបកប្រជាជនដែលអ្នកស្នេហាជាតិនៅជុំវិញហ៊ុនសែនផងពីមុនហ៊ុនសែនវាយស្រួលណាណាហ៊ុនសែននិងប៉ុលពតច្បាំងគ្នាអត់មានណាទៅប្រជាជនខាងហ៊ុនសែនគឺនៅខាងហ៊ុនសែនឥឡូវសត្រូវរបស់ហ៊ុនសែនបើមានយ៉ាងដូច្នោះគឺប្រជាជននិងគណៈបកប្រជាជនខ្លួនឯងជាអ្នកសម្លាប់ខុសគ្នាណាសម្ដេចខុសគ្នាទី2អំណាចអន្តរជាតិកាលពីឆ្នាំ80ជាងគឺអត់មានអធិបតេយ្យអីទេដោយសារប្លុកកុម្មុយនីសវាខ្លាំងប្លុកសេរីហើយកាលនោះអត់ទាន់មាន EBA អត់ទាន់មានសេដ្ឋកិច្ចបណ្ដាញធនាគារបណ្ដាញសេដ្ឋកិច្ចពាណិជ្ជកម្មពិភពលោកអីទេអញ្ចឹងប្រទេសមួយអត់បញ្ហាដែរប៉ុន្តែឥឡូវនេះមែនទេហើយពីមុនណាគណៈបកប្រជាជនកូនចៅសម្ដេចគេអត់បានទៅរៀននៅប្រទេសទេអត់មានលុយនៅធនាគារក្រៅប្រទេសទេប៉ុន្តែឥឡូវនេះបើហ៊ុនសែនហ៊ានបិទទ្វារធ្វើសង្គ្រាមជាមួយអន្តរជាតិលុយហ៊ុនសែនងាប់ទាំងអស់ទាំងអស់បងប្អូនគណៈបកប្រជាជនមិនដល់អុកញ៉ាត្រឹមម្ដំសនីត្រឹមចវាយខេតដែលមានលុយច្រើនច្រើនទុកក្រៅប្រទេសកូនចៅរៀនទៅគៀងទាំងអស់ហើយសេដ្ឋកិច្ចបាត់ទៀតណាងប់ទាំងអស់ពីមុនអន្តរជាតិអត់មានឥទ្ធិពលដោយសារតែប្លុកកុម្មុយនីសខ្លាំងហើយសង្គ្រាមវាអត់ទាន់ចប់បបោអាហ្នឹងទី1ណាឥឡូវសេដ្ឋកិច្ចពិភពលោកមានឥទ្ធិពលខ្លាំងមានទីផ្សារខ្មែរនៅអឺរ៉ុបនិងអាមេរិកទី1ទី2ពីមុនគណៈបកប្រជាជនគ្រប់គ្រងលយួនហ្នឹងវាអត់មានកូនចៅគណៈបកប្រជាជនណាមានទ្រព្យសម្បត្តិមានផ្ទះសម្បែងមានហាងនៅក្រៅប្រទេសនៅអាមេរិកអាឡឺម៉ង់កាណាដាបារាំងទេគឺនៅតែក្នុងស្រុកមានមែនក៏មានលុយតែក្នុងស្រុកទេអញ្ចឹងវាអត់ពាក់ព័ន្ធអីជាមួយនឹងសហគមន៍អន្តរជាតិប៉ុន្តែឥឡូវទៅដល់ហ៊ុនសែនខុសគ្នាហ៊ុនសែនផ្ដាច់អានឹងសម្លាប់ធ្ងន់បងប្អូនមានន័យថាធ្ងន់ខុសពីមុនបើនិយាយឲ្យខ្លីបើប្រៀបធៀបអាវុធណាពីមុនណានេះសម្ដាច់នៅទុកជាមួយសហគមន៍អន្តរជាតិណាសហគមន៍អន្តរជាតិគប់ដុំថ្មទេគប់ដុំថ្មអាចកិច្ចបានប៉ុន្តែលើកនេះដែលខ្ញុំប្រៀបធៀបទៅស្មើនឹងបាញ់មេស៊ីលឹកកិច្ចអត់បានទេរឿងមួយទៀតជាក់ស្ដែងព្រីឈមិតជាក់ស្ដែងត្រង់ណាបងប្អូនមានដែលឆ្ងល់ថាហេតុអីបានលុយខ្មែរយើងចាប់ពី100ទៅឯងម៉ាក់ផានីលីមមានបងប្អូនខ្លះគាត់ដឹងចាស់ចាស់ជំនាន់មុនហើយនឹងអ្នកកើតជំនាន់ខ្ញុំខ្ញុំអីហ្នឹងប៉ុន្តែក្មេងក្មេងយើងបច្ចុប្បន្នអ្នកដែលបានរៀនសូត្រសិក្សាក៏បានដឹងដែរប៉ុន្តែបងប្អូនយើងមួយចំនួនអត់បានស្រាវជ្រាវអត់បានចាប់អារម្មណ៍ណាថាហេតុអីបានជាលុយប្រទេសនៅស្រុកថៃគេមាន1បាត2បាតគេមានលុយកាក់នៅទីណាក៏គេមានលុយ1បាត2មានលុយចាប់ពី1ឡើងទៅខ្មែរយើងក៏មានដែរពីដើមខ្មែរយើងបោះពុំមាន1កាក់2កាក់បងប្អូនមានលុយកាក់ដូចគ្នា1កាក់2កាក់5រៀលណែណា
បកកពីកមួយរៀលមួយរៀល5រៀល5រៀល10រៀលកណ្ដាស់20រៀល50រៀល100រៀលណាគូឈីមួយម៉ែមឥឡូវនេះយើងចាប់ពី100ឡើងទៅហើយចុះមិនក៏ខុសគេម៉ែបងប្អូនចម្លើយចន្លោះពីឆ្នាំដែលហ៊ុនសែនណាពិភពលោកអត់ទទួលស្គាល់ណាពីឆ្នាំ1979ដល់ឆ្នាំ1990គឺប្រទេសកម្ពុជាគេអត់ទទួលស្គាល់គេហុំព័ទ្ធសេដ្ឋកិច្ចអញ្ចឹងវាបោះលុយចាយលុយវាទៅជាกระดาษលុយវាទៅជាกระดาษអញ្ចឹងវាហើមបងប្អូនកាលណាលុយវាហើមឧទាហរណ៍ថាពីមុនកាទៀវប្រាក់20រៀលមួយចាន20រៀលលុយវាហើមទៅវាអត់តម្លៃដល់លុយវាថោកលុយវាថោកទៅកាទៀវមួយចានវាត្រូវណែ500 500បើសិនជាកាន់กระดาษ20បងប្អូនមកបាច់ទិញទៀវមួយចានហើយបើសិននេះបងប្អូនចង់ទិញសាច់ជ្រូកសាច់ជ្រូកសាច់គោ1គីឡូបងប្អូនត្រូវកាន់លុយមួយស្បោងទៅហើយបើសិនជាបងប្អូនចង់ណែទិញគោមួយបងប្អូនត្រូវរែកលុយ2បាវណែ2បាវដល់ទៅពេលអញ្ចឹងវាត្រូវតម្លើងណាហ្នឹងតម្លើងរហូតលុយសុកយើងណាបើសិនជាអត់មានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីអត់ពិភពលោកទទួលស្គាល់អត់បើកចំហសេដ្ឋកិច្ចទេណាមិនស្រួលលុយខ្មែរតូចបំផុត10000បងប្អូនតូចបំផុតមិនស្រួលកណ្ដាស់10000មែនកណ្ដាស់100ដល់ឥឡូវទេហេតុបែរខ្ញុំលើកចំណុចហ្នឹងត្រឡប់មកឥឡូវវិញបាទនេះសុខឃានអាយរាយារាអាយរាត្រឡប់មកវិញតើហ៊ុនសែនអាចទៅធ្វើអញ្ចឹងទៀតបាទនេះភាសាដែលហ៊ុនសែននិយាយហ្នឹងគឺបោកផេះបើហ៊ុនសែនធ្វើអញ្ចឹងបានណាដូចខ្ញុំថាអញ្ចឹងពីមុនសត្រូវហ៊ុនសែនប៉ុលពតប្រឈមមុខគ្នាឥឡូវសត្រូវហ៊ុនសែនបើហ៊ុនសែនធ្វើអញ្ចឹងគឺប្រជាជននិងគណៈបព្វជិជនពីមុនសហគមន៍អន្តរជាតិប្លុកកុម្មុយនីនិងសេរីអមឥទ្ធិពលអមមានទីផ្សារឥឡូវសហគមន៍អន្តរជាតិណែប្លុកទីផ្សារមានឥទ្ធិពលពីមុនហ៊ុនសែនណាកូនចៅមានបានក៏ដោយនៅតែក្នុងស្រុកឯងអត់មានអ្នកណានៅក្រៅប្រទេសទេឥឡូវលុយរបស់មន្ត្រីគណៈបព្វជិជននៅក្រៅប្រទេសទាំងអស់ពីមុនណាហ៊ុនសែនគ្រាន់តែគេបិទសេដ្ឋកិច្ចរយៈពេល10ឆ្នាំលុយតាំងពីមួយរៀលរហូតដល់100បងប្អូនមួយរៀលរហូតដល់100លុយតូចបំផុត100បច្ចុប្បន្ននេះចុះតម្រាំតែឥឡូវនេះឃើញទេវាមានអីទាំងអស់បើគេបិទបើលុយវាហើមឧទាហរណ៍ថាលុយហើមទៅវាទៅយ៉ាងម៉េចវាងប់តើគណៈបកប្រជាជនដែលមានលុយរាប់លានដុល្លារនៅក្រៅប្រទេសហ្នឹងគេទៅគ្រប់គ្រងនយោបាយរបស់ហ៊ុនសែនទេគេស្មាក់ស្មោះទៅបដូរប្រាជ្ញាហ៊ុនសែននេះគេត្រូវមានជំរឿរវាងទុកហ៊ុនសែនបាត់បង់អ្វីទាំងអស់ណាហើយនឹងបដូរហ៊ុនសែនគេនៅតែដដែលពួកណែសំរងស៊ីគាត់និយាយបដោតទៅលើតែជនបដិការតាគេនៅដដែលអ្នកណាអុកញ៉ាអីនៅដដែលអត់មានទៅណាទាំងអស់កងទ័ពផ្កាយប្រមាណនៅដដែលរឿងអីដែលអត់មានការសម្រេចចិត្តនៅក្នុងនឹងអញ្ចឹងហើយដែលខ្ញុំនិយាយថាច្រករបស់ហ៊ុនសែនណាគឺគាត់នឹងព្យាយាមបន្ធូររហូតណាអាចនឹងមានការដោះលែងកឹមសុខាប៉ុន្តែហ៊ុនសែនណាគាត់គេហៅថាចំណេះជីកកោឯងមុននឹងបញ្ចប់នៅប្រធានបទទី2ហើយសោមមិនថតហ៊ុនសែនចំណេះជីកកោឯងមិនទេចាប់សកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិជាង100អ្នកជាង100អ្នកឥឡូវនេះឥឡូវសំណួរមាន2ទី1តើហ៊ុនសែនចង់រក្សា EBA
និង GSP អាមេរិកឬក៏អត់ទី2តើហ៊ុនសែនត្រូវដោះយ៉ាងដូចម្តេចចម្លើយទី1បើហ៊ុនសែនចង់រក្សា EBA និង GSP របស់អាមេរិកនិងចង់កុំឲ្យមានសម្ពាធអន្តរជាតិហ៊ុនសែនត្រូវស្ដារលទ្ធិប្រជាធិបតេយ្យដោយដោះលែងកម្មសិក្ខានិងសកម្មជនទាំងអស់ទៅវិញប៉ុន្តែបើហ៊ុនសែនអត់ចង់អានឹងគាត់មិនចាំបាច់ដោះលែងកម្មសិក្ខានិងសកម្មជនទាំងអស់ទេចំណុចទី2ដែលខ្ញុំហៅថាហ៊ុនសែនចំណេះជីកខ្លួនឯងណាបើសហគមន៍អន្តរជាតិដោះលែងកម្មសិក្ខាតើហ៊ុនសែនដោះលែងកម្មសិក្ខានឹងអាចរួចខ្លួនទេអត់ហេតុអីដែលខ្ញុំថាចំណេះជីខ្លួនឯងពូហ៊ុនសែននៅជាប់100នាក់ជាងពូឥឡូវហ៊ុនសែនណាយកខ្ញុំសុំទោសគាត់ចាប់100នាក់នោះដើម្បីគម្រាមកំហែងកុំឲ្យប្រជាជនក្រោកឈរបំបាក់សំរងស៊ីទុបដំណើរសំរងស៊ីប៉ុន្តែឥឡូវវាអា100អ្នកហ្នឹងវាទៅជាអន្តៈវិញដែលធ្វើឲ្យស្ថានភាពហ្នឹងកាន់តែតឹងឧទាហរណ៍ដោះកម្មសិក្ខាបងប្អូនយើងទាំងអស់សិតទៅជាប់គុកណាដោយសារកម្មសិក្ខាចុះលោកប្រធានកម្មសិក្ខាពេលគាត់ចេញមកគាត់ស្ទុកចិត្តឃើញបងប្អូនយើងហ្នឹងគាត់យករួចខ្លួនតែឯងហើយជាប់ទៅនេះនិយាយតែនេះបងប្អូនយើងច្បាស់ជាថាអីអាម៉េចក៏បងប្អូនយើងថាជាប់គុកដោយសារកម្មសិក្ខាណាមនុស្សជាច្រើនយើងត្រូវដឹងអាហ្នឹងមិនមែនមានន័យថាលោកប្រធានកម្មសិក្ខាអាក្រក់ទេជាការលះបង់យើងទី1យើងត្រូវសួរសំណួរតើពលករនៅកូរ៉េរាប់ម៉ឺននាក់នៅជប៉ុននៅអាមេរិកនៅកាណាដានៅជុំវិញពិភពលោកធ្វើបាតកម្មដោយសារនរណាដោយសារហ៊ុនសែនដោយសារអីដោយសារកម្មសិក្ខាដោយសារអីដោយសារចង់សង្គ្រោះកម្មសិក្ខានិងគណៈបកសង្គ្រោះជាតិអានឹងច្បាស់ហ្មងអញ្ចឹងដោយសារតែចង់សង្គ្រោះកម្មសិក្ខានិងគណៈបកសង្គ្រោះជាតិគឺយើងត្រូវតែនាំសំរងស៊ីចូលស្រុកដើម្បីរំដោះកម្មសិក្ខាដើម្បីរំដោះកម្មសិក្ខាពីព្រោះបើកម្មសិក្ខានៅជាប់ហើយសំរងស៊ីមានទូនីតិត្រូវចូលស្រុកដឹកនាំមហាជនដើម្បីក្រោកឈរទើបកម្មសិក្ខារួចខ្លួនណែហើយអាទង្វើមាតុភូមិនិវត្តន៍ហ្នឹងហើយដែលនាំឲ្យហ៊ុនសែនចាប់សកម្មជននិងអ្នកគាំទ្រអញ្ចឹងសួរថាបើសិនជាកម្មសិក្ខាអត់ជាប់គុកគេអត់រំលាយគណៈបកសង្គ្រោះជាតិតើសំរៀងស៊ីធ្វើចលនាមាតុភូមិនិវត្តន៍ទេបើសិនជាកម្មសិក្ខាអត់ជាប់គុកគេអត់រំលាយគណៈបកសង្គ្រោះជាតិក៏សំរៀងស៊ីមិនធ្វើមាតុភូមិនិវត្តន៍ដែរហើយក៏អត់មានអ្នកជាប់គុក100អ្នកដែរអញ្ចឹងអ្នកជាប់គុកជាង100អ្នកហ្នឹងគឺជាប់ដោយសារសង្គ្រោះជាតិនិងសង្គ្រោះកម្មសិក្ខាជាមួយនឹងសំរៀងស៊ីអានឹងនិយាយច្បាស់ទៅណាណាអញ្ចឹងយើងសួរថាចុះមនុស្សប្រធានកម្មសិក្ខាមានដឹងថាខ្មែរគាត់សុកចិត្តបោះបង់ចោលសុកចិត្តទៅចាប់ពួកអតាប់អតុញក្រុមអត្រឹមត្រូវដែលលុញពងយួរកតាប់ហើយបោះបង់ចោលអ្នកដែលជាប់គុកដោយសារចលនាទៅសង្គ្រោះគាត់និងសង្គ្រោះជាតិបោះបង់ចោលខ្មែរជុំវិញពិភពលោកដែលធ្វើបាតកម្មដាច់បាយដាច់ទឹកទាំងភ្លៀងទាំងខ្យល់ទាំងព្រិលទាំងតកកហើយទៅចាប់ក្រុមមកដាប់តូចអានឹងឬយ៉ាងណាគាត់មិនល្ងងទេលោកប្រធានកម្មសិក្ខាជាមនុស្សដែលប
ប្រកបដោយគុណធម៌និងមានសុភវិនិច្ឆ័យខ្ពស់ណាស់ចំណុចនឹងនេះបានតែខ្ញុំថាឥឡូវវាទៅជាចងហ៊ុនសែនវិញហេឥឡូវដោះហ្មងហ៎ដោះហ្មងហើយថាសំរងស៊ីបរាជ័យវ៉ាន់ដរីមែនទេសំរងស៊ីបរាជ័យបើសំរងស៊ីបរាជ័យមានន័យថាអ្នកឯងចាប់មនុស្សនឹងចាប់ទៅចងកខ្លួនឯងនឹងឥឡូវសំរងស៊ីបរាជ័យសំរងស៊ីមិនអាចចូលបានគាត់នឹងអាចហោះមកអឺរ៉ុបមកបារាំងមូសុខួរនឹងអាចហោះមកអាមេរិកអេងជាអៀងនឹងអាចហោះមកអាមេរិកវិញអញ្ចឹងអ្នកឯងទៅដោះស្រាយចងថែមកលក្ខទៀតដោះកឹមសខាវានៅជាប់អាមេរិកណាស់សួរថាតើសហគមន៍អន្តរជាតិនឹងគេសុខចិត្តក៏ដល់ឥឡូវប្រឡែងកឹមសខាមួយចប់ហ៎មិនចឹងអា100អ្នកនឹងវានៅជាប់គុកគណៈបកវានៅរលាយហើយបើអញ្ចឹងបានបើសិនគ្រាន់តែប្រឡែងកឹមសខានឹងចប់បញ្ហាហើយអាចដោះស្រាយ EBA ជាមួយសហគមន៍អន្តរជាតិបាននឹងហ៊ុនសែនប្រឡែងយូរហើយប៉ុន្តែវានៅជាប់ទាំងអស់ពីមុនជាប់ត្រឹមតែកឹមសខាមេឃសវណ្ណរាអ៊ុំសំអាននិងអ្នកប្រមាណពីមុនបងប្អូនវានៅជាប់ត្រឹមតែកឹមសខាគណៈបកសង្គ្រោះជាតិមែនទេហើយនឹងមេឃសវណ្ណរាអ៊ុំសំអាននិង11អ្នកប៉ុន្តែឥឡូវថែម100អ្នកទៀតធ្ងន់ក៏ចឹងមកដល់អានឹងគេហៅថាបងប្អូនមានជួនកាលអ្នកខ្លះគេហៅយកកំហឹងទល់កំហល់វាអាចចំណេះជីកកោឯងដែរអញ្ចឹងតែខ្ញុំចង់និយាយនេះណាប៉ាកេវិនខ្ញុំចង់និយាយថាបងប្អូនមិនត្រូវបង្អង់ហើយមិនត្រូវបន្ថយសភាពការទីនៅតែរក្សាចំហរដដែលគឺកម្មសខាសំរិទ្ធស៊ីតែមួយបងប្អូនបំណាច់មកយើងជ្រុលជាប់គុកបំណាច់មកយើងជ្រុលរត់ចោលស្រុកបំណាច់មកយើងជ្រុលចាញ់ហើយណាឲ្យចាញ់អស់មកជីវិតហើយធ្វើឲ្យរបបនឹងចប់នៅពេលចុងក្រោយប្រសើរជាងយើងទ្រាំលែងបានយើងសុខចិត្តទៅចោះចូលសុខចិត្តទៅលែងតាមលបែងហ៊ុនសែនយើងរួចខ្លួនយើងអត់មានជាប់គុកអាអ្នក100អ្នកជាងនឹងវាអាចណែវាអាចចេញអីមែនប៉ុន្តែវាលបែងនឹងវានៅក្រោមរបបហ៊ុនសែនរបបផ្ដាច់ការវាដឹកនាំបន្តទៀតណាហើយយើងក៏ស្អុយឈ្មោះដែរប្រជាជនក៏អស់ចំណឺដែររឿងតែមួយគត់ប្រជាជននឹងគ្រប់គ្រងដរាបណាយើងនៅរក្សាជំហរដដែលគាត់អត់បន្ទោសយើងទេយើងមិនទាន់បានកាន់អំណាចប៉ុន្តែអ្វីដែលគាត់បន្ទោសយើងគឺយើងចោះចាញ់ជាមួយអ្នកមានអំណាចជឿខ្ញុំទៅគាត់អត់បន្ទោសយើងទេមហាជនបច្ចុប្បន្នកម្មសខានៅមិនទាន់រួចសេរីភាព 100% ក្តីណាអានេះដូចចិត្តសំរងស៊ីមិនទាន់ចូលស្រុកក្តីក៏ប្រជាជននៅតែគ្រប់គ្រងដែរប៉ុន្តែបើកម្មសខានឹងសំរងស៊ីណានៅផ្សេងគ្នាហើយហ៊ុនសែនប្រឡែងអានឹងគឺបានលៀបសក្ការៈទៅខាងជនប្រដាកាអញ្ចឹងបានថាបំណាច់មកចាញ់ឲ្យទៅតែម្ដងទៅខ្ជិលបាទអានឹងគេហៅថាបំណាច់មកចាញ់ឲ្យបំណាច់បើមិនបានកាន់អំណាចឲ្យទៅអញ្ចឹងតែម្ដងទៅអាចចំណុចនេះដែលខ្ញុំចង់និយាយថាហ៊ុនសែនណាមានពេលខ្លះចំណេះជីកកោឯងមើលអត់ដឹងអាកលៈយុទ្ធសាស្ត្រនយោបាយបន្តទៀតអានមើលអត់ដឹងអាកលៈយុទ្ធសាស្ត្រមើលអត់ដឹងអាដំណាក់កាលយុទ្ធសាស្ត្រនយោបាយដែលខ្លួនឯងតាមកំហឹងហ្នឹងហើយដែលខុងមិញបិឆោតស៊ីមអ៊ីចូលរួមក្នុងដុតខុងមិញបិឆោតស៊ីមអ៊ីចូលរួមភ្នំចូលយកស្បៀងចូលទៅស្បៀងនៅក្នុងហ្នឹងខុងមិញបកបសិតតែប្រេងឯនឹងខ្ជូងហើយនឹងរំសេវគ្រាន់តែចូលពឹបទបខុងមិញបិទច្រកក្លឹបបាញ់ភ្លើងពីលើភ្នំមកឆេះត្រុលប៉ុន្តែរស់បានភ្លៀងធម្មតាទឹកភ្នំភ្លៀងមកភ្លែមកដកត្រូវហើយប្រេងមិត្តឥឡូវណាដោះបាទសំនួរដោះតែកឹមសខាហ្នឹងរួចខ្លួនទេបងប្អូនមកដោះកឹមសខាណាបើរួចខ្លួនតែកឹមសខាទី1លោកប្រធានកឹមសខាមិនគប្បីចំពោះបងប្អូនយើងទូទាំងពិភពលោកបាទទី2សួរថាបងប្អូនយើងសុខចិត្តទេនៅពិភពលោកហ៎សុខចិត្តទេអត់ទេអញ្ចឹងបើដោះតែកឹមសខាគឺនៅតែពិភពលោកផ្អើលអញ្ចឹងនៅតែរួនអញ្ចឹងគ្រាន់តែថាហ៊ុនសែនប្រឆោតរឿងខ្លាចប្រជាជនក្រោកឈរ
សំរងស៊ីចូលស្រុកទើបគាត់បទូដើម្បីកុំឲ្យសម្ពាធវាខ្លាំងពេករឿងហ៊ុនសែនមានចេតនាចង់ដោះចង់អីនឹងគឺអត់មានទេបាទហ៊ីងថោងវណ្ថានិងខ្មែរអង្គរបងរំយើងសូមបញ្ចប់នៅរបៀបវរៈទី2តែត្រឹមនេះគឺយើងឈានចូលទៅដល់របៀបវរៈទី3មហានគរខ្មែរគឺសំដួលចម្លើយនឹងបញ្ហាផ្សេងផ្សេងពលបុណា Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាត់ខោជុនបដិការផ្លាស់ប្ដូរផ្នត់កំណត់បាទទីសេងនិងគ្រីស្ទីណាកាងចន្ទរីតាច់ហ៊ុនសែនធ្វើគ្រប់យ៉ាងដើម្បីបំរើមហិច្ឆតាគឺការពិតហើយបាទសំណាងកិច្ចកិច្ចព្រះមែនបាទមានន័យថាម៉េចចន្ទថេងទុលដែនកម្ពុជាយួនលោកគ្រូតើពាក្យសម្ដីលោកអូទៅយកមនុស្សដែលស៊ីប្រាក់ខែឈួតមកពិចារណាកុំសួរខ្ញុំអីកំស្រេងអីនឹងយើងស្អីអញ្ចឹងបាទបងប្អូនណាអ្នកណាទៅយកសំរងស៊ីទៅប្រៀបធៀបជាមួយហេងពៅអានោះគណៈបព្វជិជនបាទហើយតម្លៃសំរងស៊ីពិភពលោកទទួលស្គាល់ម៉ាឡេស៊ីទៅចូលសភាចូលប្រទេសថៃបានបើសំរងស៊ីចូលប្រទេសថៃបានចូលសភាក៏បានដែរដោយសារថៃមិនឲ្យឆ្លងកាត់មានប្រយោជន៍អីមួយសម្រាប់ប្រទេសគេទេអានឹងនោះណាអ្នកដែលទៅយកឧក្រិតជនគ្រឿងញៀនលៀងលួយសម្លាប់មនុស្សទៅប្រៀបធៀបជាមួយវរៈជនណែសង្គ្រោះជាតិស្នេហាជាតិអានឹងគឺជាប្រភេទមនុស្សណែអ្នកណាដែលយកអានឹងមកប្រៀបធៀបណាខ្ញុំអត់ដឹងមានអ្នកសួរត្រូវទៅពួកពីខាងដើមហើយខ្ញុំថាម៉េចក៏យកអានឹងមកសួរម៉េចក៏យកសំរងស៊ីទៅប្រៀបធៀបជាមួយនឹងឧក្រិតជនវាអត់ត្រូវបាទងឹមវណ្ណៈលោកឯងចាស់ហើយបាទក៏តបទៅប្រិយមិត្តអតីតទៀតអាឡែនឌូលតើសុកដល់ណាហើយនិយាយស្ងាត់ម្លេះលោកគ្រូអត់យល់តើសុកដល់ណាហើយនិយាយស្ងាត់ចង់សួររឿងអីបាទណែសែនរន្ធត់កម្មសិក្ខាជាចំណុចផ្ដើមបើដោះកម្មសិក្ខាត្រឹមត្រូវហើយគាត់និយាយចឹងបានខ្ញុំនិយាយនឹងគាត់និយាយបាញ់មិនគឺត្រឹមត្រូវហើយធម្មតាចង់ចូលផ្ទះអត់ចាំបាច់ប្រើកបិតបថៅប្រើអត្រាក់អីបុកជាងទេបងប្អូនត្រូវការតែកូនសៅមួយទៀតមានន័យថាម៉េចអើយតែដោះលែងលោកប្រធានកម្មសិក្ខាទម្លាក់ចោលការចោតប្រកាន់ណាអានឹងគឺគណៈបកសង្គ្រោះជាតិដំណើរការមន្ត្រីទាំង118នាក់ត្រូវឡើងវិញដំណោះស្រាយនយោបាយវាចេញហើយកម្មសិក្ខាដោយកូនសៅអញ្ចឹងប៉ុន្តែករណីដែលខ្ញុំនិយាយនេះខ្ញុំចង់បកទៅជន់ផ្ដាច់ការខ្ញុំថាដោះតែកម្មសិក្ខានឹងកុំសង្ឃឹមថាមកបោកប្រជាជនកុំសង្ឃឹមថាមកបោកអន្តរជាតិបានទេសោះតាមពិតគឺដោះកម្មសិក្ខាជាកូនសោសំខាន់វានាំឲ្យដោះអ្វីៗទាំងអស់អានឹងយើងចង់បានអញ្ចឹងយើងចង់បានអញ្ចឹងបាទណាប៉ុន្តែបើសិនជាគណៈបកប្រជាជនមានបំណងបញ្ឆោតបន្លំដោះតែកម្មសិក្ខាហើយបងប្អូនយើងគណៈបកនៅតែមិនដំណើរការក៏អីយើងនៅតែបាត់បង់ហើយបងប្អូនយើងនៅតែជាប់គុកពិភពលោកនៅតែរង្គោះរង្គើមិនចឹងអត់ទៅហើយបើសិនជាលោកប្រធានកម្មសិក្ខាមានសេរីភាពហើយមែនទេក្នុងកំឡុងពេលដែលគាត់ជាប់ឃុំនិងគណៈបក្សសង្គ្រោះជាតិត្រូវគេរំលីបងប្អូនយើងអត់ដែលពួនជុំវិញពិភពលោកនៃរង្គោះរង្គើបាតកម្មដើម្បីទាមទារដល់លែងកម្មសិក្ខាដំណើរគណៈការគណៈបក្សសង្គ្រោះជាតិហើយគាត់នៅសំងំអានឹងក៏វាអត់ទៅរួចអានឹងវាខុសធ្ងន់ហ្នឹងផងបងប្អូនខុសធ្ងន់មែនអញ្ចឹងទៅអត់រួចទេដែលខ្ញុំនិយាយនេះខ្ញុំថាគណៈបកប្រជាជនមិនបាច់បោកទេមែននេះគឺមានតែការស្ដារលទ្ធិប្រជាធិបតេយ្យឲ្យត្រឡប់ទៅដូចឆ្នាំ2017នៃការបោះឆ្នោតឃុំសង្កាត់និយាយត្រង់ទៅខ្ញុំអត់មានទៅចង់ទៅស្អប់បងប្អូន CPP ទេបាទ
មិត្តភក្តិខ្ញុំដូចខ្ញុំនិយាយមិត្តភក្តិខ្ញុំបងប្អូនខ្ញុំគណៈបកប្រជាជនមកកកបងប្អូនយើងទៅខឹងគ្នារឿងអីគាត់តែគណិតគាត់តែគណៈបកផ្សេងគ្នាខ្ញុំខ្ញុំមិត្តភក្តិខ្ញុំបងប្អូនខ្ញុំណាខាងឪខាងម៉ែមានគណៈបកអីក៏មានតែមានគណៈបកប្រជាជនកកយើងទៅច្បាំងគ្នារឿងអីអ្វីដែលយើងចង់បានហ្នឹងគឺយុត្តិធម៌ការបោះឆ្នោតសេរីត្រឹមត្រូវយុត្តិធម៌បោះឆ្នោតតាមឆន្ទៈរៀងខ្លួនទៅអ្នកណាចូលទៅក្នុងប្រអប់គូសឲ្យទៅហើយគ្រប់ឆន្ទៈប្រជាជនអ្នកណាកាន់តំណាងអីក៏កាន់ទៅណាឲ្យតែគ្រប់ទៅតាមឆន្ទៈអញ្ចឹងបានជាមានបកអាយ៉ងមួយបកអាយ៉ងមួយគេសូត្រកំណាបោះឆ្នោតយុត្តិធម៌សេរីត្រឹមត្រូវបង្កើតគណៈបកមិនដើម្បីផ្លាស់ប្ដូររបបផ្ដាច់ការស្ដារប្រជាធិបតេយ្យបង្កើតគណៈបកដើម្បីឌៀមដាមសំរងស៊ីអញ្ចឹងបងប្អូនគណៈបកបង្កើតមិនដើម្បីជួយប្រទេសជាតិទេបង្កើតដើម្បីឌៀមដាមសំរងស៊ីឲ្យតែវឹបកាលណាមកគឺគណៈបកយើងជឿជាក់លើថាការផ្លាស់ប្ដូរដោយសន្តិវិធីតាមការបោះឆ្នោតសេរីត្រឹមត្រូវយុត្តិធម៌យើងមិនប្រើហិង្សាណាមិនតាមរយៈការផ្ដួលរំលំមិនតាមរយៈការបញ្ចោចបញ្ចើសារនយោបាយហិង្សាឡើយថាឲ្យសំរងស៊ីអាហ្នឹងហើយយើងសួរមើលភ្លេចគិតថាចុះលោកប្រធានកម្មសិក្ខាកាលគេចាប់ដាក់គុករំលាយគណៈបកនោះមិនសំរងស៊ីបញ្ចោចបញ្ចើណាហើយមិនយោងតាមសារសំរងស៊ីណារឿងហ៊ុនសែនណាគាត់គូលដៅអំណាចគាត់អត់មានគិតថាសារយើងនឹងនិយាយថាម៉េចទេវណ្ណាន់វណ្ណាន់បែរណាគឺទោះជាយើងធ្វើអីក៏ដោយក៏គាត់ចាប់ដែរបើសិនជាត្រូវសកម្មភាពដែលគាត់ត្រូវចាប់ហើយបើសិនចំទិសដៅដែលគាត់ត្រូវធ្វើយុទ្ធសាស្ត្រដែលគាត់ត្រូវធ្វើអញ្ចឹងមានតែប្រជាជនខ្លាំងទេឥឡូវយើងសួរមើលហើយមួយថ្ងៃមួយថ្ងៃអង្គុយសោតកំណាប់យើងត្រូវការការផ្លាស់ប្ដូរដោយសេរីត្រឹមត្រូវទូទៅស្គួតទេទេចុះពីណាដែលមិនចង់បានរាល់ថ្ងៃយើងចង់បានអានឹងតែវាបោះវាអត់កើតវាអត់សេរីវាអត់យុត្តិធម៌អាបើសិនជាអត់សេរីអត់យុត្តិធម៌ទៅបង្កើតគណៈបកទៅចូលរួមបោះឆ្នោតឬអីបើយើងតែឯងដឹងថាកោចូលបោះដឹងថាអំណាចហ៊ុនសែនគ្រប់គ្រងតែឯងទៅលេងអានេះមនុស្សស្គួតជាគ្នាហើយនេះដឹងថាការបោះឆ្នោតហ្នឹងវាអត់មានសេរីវាអត់មានយុត្តិធម៌វាអត់មានត្រឹមត្រូវបើសិនណាទៅចូលហ្នឹងគឺទៅចូលលេងកំដរទៅឲ្យហ៊ុនសែនហ្នឹងមើលទៅវាល្អមើលទេហើយទៅបង្កើតគណៈហើយទៅចូលរួមបោះឆ្នោតហើយមិនសូត្រកំណាប់ទីត្រឹមត្រូវហាបើដឹងថាហ្នឹងវាមិនត្រឹមត្រូវទៅបោះឆ្នោតទៅអីមិនក៏មិនចូលរួមជាមួយគណៈបកសង្គ្រោះជាតិដើម្បីបញ្ចប់របបផ្ដាច់ការតាមរូបភាពស្ដារលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យមានការបោះឆ្នោតសេរីត្រឹមត្រូវយុត្តិធម៌វាទាល់តែប្រទេសនោះជាប្រទេសប្រជាធិបតេយ្យត្រឹមត្រូវសិនសំរងស៊ីក៏ចង់បានអានុងថាបានអានឹងមិនស្រួលក៏អត់ត្រេកបាត់ហ្នឹងគាត់អត់មានទៅធ្វើនយោបាយទៀតទេកម្មសិក្ខាក៏ដូចគ្នាដែរអ្វីដែលយើងចង់បច្ចុប្បន្នយើងគ្រាន់តែចង់ឲ្យប្រទេសយើងនឹងមានប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សត្រឹមត្រូវមែនទេអានឹងនៃយ៉ាងសង្កូម៉ាដែលខ្ញុំនិយាយហ្នឹងយ៉ាងសង្កូម៉ាហើយថ្ងៃមុនបលយពាកប្រិយមិត្តរឿងថាគេប្រៀបធៀបបកប្រឆាំងនៅម៉ាឡេស៊ីនឹងបកប្រឆាំងនៅខ្មែរគេប្រៀបធៀបនឹងគេចង់លើកតម្កើងខ្លួនឯងពេលដែលឃើញលោកប្រធានកម្មសិក្ខានឹងចាប់ផ្ដើមមូលសែនខ្ជាក់ដោយសារកិច្ចខិតខំប្រឹងប្រែងកម្លាំងញើសឈាមរបស់សមរង្ស៊ីនិងបងប្អូនក្រៅប្រទេសនិងក្នុងប្រទេសណាហើយគេថានៅម៉ាឡេស៊ីគេមានសម្ព័ន្ធគណៈបក4ហើយនៅស្រុកខ្មែរមានតែ1គេចង់និយាយថាណែសង្គ្រោះជាតិនឹងមកចងសម្ព័ន្ធទៅបានខ្លាំងជាមួយគណៈបកណែមូលដ្ឋានរបស់គេទៅអាហ្នឹងគេចង់និយាយថាអញ្ចឹងណាប៉ុន្តែឈ្កួតប្រិយមិត្តចំណុចទី1ដែលខ្ញុំថាឈ្កួតហ្នឹងចំណុចទី1នៅម៉ាឡេស៊ីគណៈបកទាំង4នោះ
អត់មានគណៈបកណាមួយឈ្នះបកកណ្ដាលអំណាចទេទាល់តែចងសម្ព័ន្ធបានវាឈ្នះបកកណ្ដាលអំណាចប៉ុន្តែនៅស្រុកខ្មែរហ្នឹងគណៈបកសង្គ្រោះជាតិមិនមែនទៅចាញ់គណៈបកប្រជាជនរបស់ឆ្នោតណាចាំទៅចងសម្ព័ន្ធអីជាមួយបកសូនទៅចងសម្ព័ន្ធអីជាមួយបកអាយ៉ងយើងអាចធ្វើត្រូវហើយលោកកឹមសុខានិងលោកសំរងស៊ីគេចងសម្ព័ន្ធគ្នាត្រូវហើយគេចងសម្ព័ន្ធរវាងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សពីព្រោះបើគណៈបកពីរហ្នឹងបែកគ្នាវាចាញ់ហ៊ុនសែនទេដែលចងសម្ព័ន្ធវាឈ្នះណែយ៉ាងសង្គមាបើចងចងសម្ព័ន្ធបើមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌តែគេមិនដែរមកចងជាមួយអាអ្នកឈ្នះស្រាប់គេទៅចងជាមួយអ្នកចាញ់ទៅចងជាមួយគណៈបកប្រជាជនណាទៅប្រមូលបកជួងប្រមូលបកមូលដ្ឋានប្រមូលបកតប្រំក្បុំតិចប្រមូលបកវិលៀមកាំងឯហ្នឹងទៅចងសម្ព័ន្ធដើម្បីមកឈ្នះគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិមានកម្លាំងគ្រប់គ្រងឈ្នះគ្រប់គ្រាន់ហើយវាអត់ត្រូវការចឹងទេកុំលេងផ្លូវកាត់ណែបើថាធ្វើអញ្ចឹងបានងាប់ហើយសូនតារាទៅបង្កើតគណៈបកមួយដែលមានតែអ្នកគាំទ្រ5អ្នកទៅចងសម្ព័ន្ធជាមួយសំរងស៊ីជាមួយកឹមសុខាដែរទៅដើម្បីអានឹងគេហៅថាណែដាំផ្លែមកផ្លើតអញ្ចឹងទៅដាំស្វាយគេដាំ5ឆ្នាំបានផ្លែនេះដាំមួយនាទីវាចេញផ្លែណាកុំបោកពេកចំណុចទី1គឺចំណុចនឹងឯងបាទចំណុចទី2បកប្រឆាំងនៅម៉ាឡេស៊ីមែនទេប្រជាជនក្រោកឈរគ្រាន់តែវាអត់មានរូបភាពក្រោកឈរមានតែម៉េចមានចំណេះដឹងមានគំនិតប្រជាជនអត់ខ្លាចណាជីពេប្រជាជនណានៅខាងបកប្រឆាំងប៉ុន្តែនៅស្រុកខ្មែរប្រជាជននៅខាងសង្គ្រោះជាតិប៉ុន្តែបាក់ស្បាតអត់ទាន់ហ៊ានក្រោកឈរហើយអ្នកឯងមិនត្រឹមតែប៉ុណ្ណោះទៅចូលរួមកំដរឲ្យអាការបោះឆ្នោតហ៊ុនសែននឹងវាល្អមើលទៅទៀតអញ្ចឹងខ្ញុំគ្រាន់តែផ្ដាំទៅបាទកុំនេះពេកកុំខូចពេកគឹមលីអ៊ីវណែចងសម្ព័ន្ធគេចងនៅម៉ាឡេស៊ីត្រូវហើយបកទាំង4បកប្រឆាំងទាំង4វាចងសម្ព័ន្ធដើម្បីឈ្នះណាជីបវាមានកម្លាំងខ្លាំងបាទហើយបកសង្គ្រោះជាតិនឹងវាឈ្នះគណៈបកប្រជាជនបាត់ហើយឈ្នះភ្លុកទឹកភ្លុកដីវាមានការបោះឆ្នោតសេរីត្រឹមត្រូវយុត្តិធម៌នោះអញ្ចឹងគណៈបកលោកឯងនឹងគូតែចងជាមួយជួងជាមួយតែព្រមគុំតិចជាមួយគណៈបកប្រជាជនដែលមកសង្គ្រោះប្រកួតជាមួយសង្គ្រោះជាតិមកបាទ sorry អានឹងខ្ញុំគ្រាន់តែផ្ដាំអញ្ចឹងទេបើថាបង្កើតគណៈបកពិតជាមានគោលនយោបាយល្អត្រឹមត្រូវនឹងគឺបញ្ចុះបញ្ចូលគោលនយោបាយប្រជាជនទៅក៏មួយថ្ងៃមួយថ្ងៃឌៀមដាមថ្លែងសារមកវាយតែសំរងស៊ីអានឹងគឺចូលរួមបំរើគណៈបកប្រជាជនបបែកបាក់ចាំមិនក៏មិនវាយកឹមសុខាផងឆ្ងល់ដែរនរណាក៏ដោយឲ្យតែវាយសំរងស៊ីទម្លាក់កឹមសុខាវាយកឹមសុខាទម្លាក់សំស៊ីអ្នកនោះគណៈបកប្រជាជនគ្មាននរណាចង់ឲ្យកឹមសុខាសំរងស៊ីបែកបាក់ជា2ជាងហ៊ុនសែនទេបាទអញ្ចឹងខ្ញុំប្រាប់ទៅគណៈបកអាយ៉ងទាំងឡាយហើយណែរឿងបកមូលដ្ឋានរឿងអីហ្នឹងទៅចងជាមួយគណៈបកប្រជាជនទៅដល់បកការបោះឆ្នោតនឹងត្រឹមត្រូវណាព្រោះគណៈបកសង្គ្រោះជាតិដឹងឈ្នះហើយបាត់ទៅចងអីទៀតឬបើចង់ចូលរួមទៅចូលរួមមកជាសមាជិកធម្មតាដូចសូនតារាចឹងទៅក៏បានដែរណែជាសមាជិកធម្មតានេះវាធ្វើម៉េចអាឥឡូវវាយុត្តិធម៌ណែគណៈបកបងប្អូនណែស្អីក៏ដល់ទៅបូកសូនគឺស្មើសូនណែបូកសូនស្មើសូនណាអានឹងគឺជាការពិតនៅក្នុងលូសិចបាទអា3អូបាទប្រិយមិត្តយើងដល់5នាទីទៀតគីនាងនិងបូរ៉ា Diamond SG បើសម្ដេចនៅយូទៀតប្រជាជនខ្មែររត់ទៅក្នុងទន្លេចំនួនយួនហើយបាទឥឡូវនេះរឿងបនអំទូកនឹងរឿងនិយាយចំនួនទន្លេនឹងមានសັດព្រៀបបាទខ្ញុំហៅទា
មានសត្វព្រៀបច្រើនណាស់ដែលទៅមើលក្រោយពេលដែលយើងផ្អើលថាអត់មានអ្នកទៅមើលអញ្ចឹងទៅគេទៅកាត់ប្លង់បងប្អូនគេទៅចាប់កាមេរ៉ាណែនគេហៅមនុស្សអ្នកអំទូកគេហៅណែសមាជិកអីណែប្រជាជនគេដឹកមកនោះធម្មតាមានភូមិគេដឹកមកគេឲ្យអង្គុយតម្រៀបយួរប្រហែលជា50ម៉ែត្រគេថតទៅគេមកថាបងប្អូនហើយបងប្អូនហើយក៏បោកពីណាបោកទៅបាទបោកពីណាបោកទៅជាក់ស្ដែងអាក្នុងរូបនេះនរណាថាមិនក៏បានដែរប៉ុន្តែខ្មាស់គ្នាអ្នកដែលទៅផ្ទាល់បងប្អូនគ្នាដែលទៅផ្ទាល់ហ្នឹងមិនមែនវាថាអត់មនុស្សទេបើថាអត់មនុស្សមានតែសេកសុតហ្នឹងក៏វាមិនត្រូវដែរគ្រាន់តែបើប្រៀបធៀបទៅមនុស្សវាដូចជាអត់ដែរឧទាហរណ៍បាន 20% នៃរាល់ឆ្នាំឧទាហរណ៍ថារាល់ឆ្នាំធ្លាប់តែមក 10% នៃ 100% ឥឡូវវាបានទៅ 20 ទៅ 30% អាហ្នឹងក៏វាមិនទៅថាអីដែរគ្រាន់តែថាមនុស្សវាខ្ពើមរបស់ហ៊ុនសែនធីចន្ទធីបាទបើលោកពូកឹមសុខាត្រូវដោះលែងតែមិនឲ្យធ្វើអអាហ្នឹងគឺអត់ទៅរួចទេដោះទៅអីហ្នឹងហើយបើដោះអញ្ចឹងដែរនឹងចាប់ដាក់គុកនាំខាតការទូតខាតនយោបាយទៅអីហ៊ុនសែនហ្នឹងហើយរាល់ថ្ងៃនឹងបើសិនជាដោះលែងឲ្យកឹមសុខាទៅដូចតាសមុំបើដោះលែងឲ្យកឹមសុខាទៅបង្កើតគណៈបកថ្មីដល់ថត selfie អីចឹងទៅបើដោះលែងឲ្យកឹមសុខានឹងធ្វើអីទៅគាត់មានវិបាកដោះលែងបងប្អូនសំខាន់រឿងប្របាកត្រង់ថាកម្មសិក្សាជាអ្នកនយោបាយហើយមានការគ្រប់គ្រងពីប្រជាជនជាងគណៈនគរអានឹងគឺជារឿងមួយដែលហ៊ុនសែនខ្លាចបើថាគ្រាន់តែធ្វើមកដោះលែងកម្មសិក្សាឲ្យទៅធ្វើអញ្ចឹងដដែលគាត់ទុកនាំមានសម្ពាធនាំតែលឺឈាមនាំតែដេកមិនលក់ទាំងយប់ទាំងថ្ងៃធ្វើអីបាទសូរិយាស្រី everything but ហ៊ុនសែន CPP is fake ត្រូវហើយបាទคล้ายๆមករា FX KPS តើបញ្ហាអាចអូសបន្លាយបាទហ៊ុនសែនគាត់ដែរគាត់សួរថាតើបញ្ហាអាចអូសបន្លាយទៅដល់អាណត្តិទេអ្វីអានឹងជាអ្វីដែលហ៊ុនសែនប៉ងធ្វើយើងមិនអាចទៅខាត់គាត់បានទេប៉ុន្តែយើងក៏ត្រូវតែរាំងខ្ទប់ដែរតាមរយៈសកម្មភាពជំនួសឲ្យការសួរចម្លើយរបស់ខ្ញុំគឺថាបើយើងខ្លាំងហ៊ុនសែនខ្លីហ៊ុនសែនគឺប៉ងអញ្ចឹងហើយគាត់ត្រូវប៉ងដោះលិចដោះកើតពជាពេលរហូតតទៅចប់អាណត្តិប៉ុន្តែយើងក៏ត្រូវតែងើបឈរគ្រប់ប្រឹងបុកដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យនឹងកាន់តែលឿនពីព្រោះពេលវេលានៃប្រជាជនកម្ពុជាមិនអាចរងចាំបានទេបាទណាប៉ុន្តែបើសិនជាយើងមិនបានជោគជ័យនៅពេលនេះតើយើងឈប់ទេអត់ទេបើយើងឈប់ក៏យើងស្លាប់បាទណាបើយើងទៅមុខដើរយឺតយើងនឹងរីកចម្រើនប៉ុន្តែគ្រាន់តែមិនទាន់ដល់គោលដៅអ្វីដែលយើងនឹងសួរនឹងណាគឺជាចេតនារបស់ហ៊ុនសែនការពិតហើយប៉ុន្តែសំណួរយើងសួរខ្លួនឯងវិញតើយើងចង់អីចឹងទេអត់បើយើងចង់អត់អញ្ចឹងគឺមិនសំខាន់ដូចខ្ញុំថាបាញ់មិញហ្នឹងកម្មសិក្ខាសមរង្ស៊ីទី1អានឹងត្រូវអញ្ចឹងប្រជាជនក្រោកឈរដំណើរមាតុភូមិនិវត្តរបស់សមរង្ស៊ីមិនប្រែប្រួលសុផលបាទប្រជាធិបតេយ្យសំខាន់ជាងប្រជាធិបតេយ្យមូលដ្ឋានគ្រឹះក្នុងការកសាងជីវភាពប្រជាជនបាទជាទស្សនៈរបស់គាត់ខ្មែរម្ចាស់ស្រុកបកប្រជាជនបើបាទបោះឆ្នោតត្រឹមត្រូវអញ្ចឹងបានប្រមាណកាអីនឹង Tiger Forest Stamp ដំណឹងមកថ្មីថ្មីគប់អីទៅគូប៉េតចិនយកដាច់ហើយស្អែកនេះអត់ស្ដឹងបាទសរសេរអត់យល់បាទបងប្អូនសរសេរអាចលូតជួនកាលបាទខ្ញុំសរសេរដែរសរសេរហើយចុចដកឃ្លាទៅវាលូតដល់លូតទៅជួនកាលយើងផុសទៅវាចេញខុសអ្នកខ្លះមានបតក់ទៅអត់បតក់អានឹងនៅក្នុងកម្មវិធីរឿងអន្តរបត់បាទរឿងអន្តរបត់តើជីវភាពប្រជាជនសំខាន់ជាងឬលទ្ធិប្រជាធិបតេយ្យសំខាន់ជាងលោកគ្រូសូមឆ្លើយផង
បាទនេយើងនិយាយអញ្ចឹងវាប្រៀបបីដូចជាសួរថាតើទឹកហើយនឹងដីមួយណាសំខាន់ជាងណាទឹកហើយនឹងដីមួយណាសំខាន់ជាងយើងកុំព្យាយាមញែកឲ្យតែមួយនៅក្នុងពុទ្ធសាសនាក្នុងត្រៃបិដកមែនទេគេថាអ្វីអ្វីទាំងអស់មាននេះមានដោយសារតែនោះមានមានន័យថាម៉េចនេះមានដោយសារតែនោះមានគេហៅថាហេតុនិងបច្ច័យហេតុនិងផលអ្វីអ្វីទាំងអស់កើតមានសិតតែដោយសារគ្មានអ្វីមួយដែលមានវត្តមានតែឯងឡើយណាគ្មានអ្វីមួយដែលមានវត្តមានតែឯងមួយទឹកយើងឃើញថាវាតែឯងតាមពិតមិនមែនទេវាជាការផ្សំគ្នារវាងណែអ៊ីត្រូសែនបូកនឹងអុកស៊ីសែនភ្លើងយើងឃើញថាវាភ្លឺតែឯងតាមពិតមិនមែនទេភ្លើងវាកើតចេញអំពីប៉ូលបូកហើយនឹងប៉ូលដកតើយើងអាចនិយាយបានថាភ្លើងមួយដែលអាចភ្លឺទៅបានតើគួររើសយកអាប៉ូលបូកអាប៉ូលដកអាដកអាណាមួយក៏វាស្លាប់ដែរអញ្ចឹងយើងកុំព្យាយាមញែកយើងត្រូវថាអញ្ចេះអានេះលើកស្ទួយជីវភាពប្រជាជនកម្ពុជាតាមរយៈលើកស្ទួយលទ្ធិប្រជាធិបតេយ្យសេរីភាពនិងការគោរពសិទ្ធិមនុស្សផ្ទុយអំពីរបបខ្មែរក្រហមពេលណាដែលយើងលើកស្ទួយលទ្ធិប្រជាធិបតេយ្យសេរីភាពនិងការគោរពសិទ្ធិមនុស្សពេលហ្នឹងហើយមនុស្សវាចម្រុងចម្រើនវាមានទីផ្សារមនុស្សវាមានសេរីភាពគឺអានឹងសំខាន់ណាស់ប៉ុន្តែប្រជាមិត្តតើឲ្យជីវភាពប្រជាជនរីកចម្រើនយ៉ាងដូចម្តេចបើយើងរឹតត្បិតតើស្វែងរករូបមន្តណាដែលថាការរដ្ឋបတ်សេរីភាពលទ្ធិប្រជាធិបតេយ្យវាមានសេរីភាពការគ្រប់សិទ្ធិមនុស្សគោលការណ៍សំខាន់ណាតើយើងរកមុនណាដែលរដ្ឋាភិបាលគិតជីវភាពប្រជាជនទុកជាមុនហើយទៅរដ្ឋបတ်សេរីភាពនិងការគ្រប់សិទ្ធិមនុស្សមនុស្សគ្រាន់តែរដ្ឋបတ်សេរីភាពនិងការគ្រប់សិទ្ធិមនុស្សវាស្មើនឹងសម្រាប់ជីវភាពបានហើយដោយប៉ុលពតជាប្រទេសដែលរដ្ឋបတ်សេរីភាពនិងការគ្រប់សិទ្ធិមនុស្សមនុស្សបើមិនគ្រប់សិទ្ធិមនុស្សដើរវាយដើរចាប់ដើរចងតើមានជីវភាពមានប្រយោជន៍អីតើជីវភាពអាចនឹងចម្រើននៅក្នុងប្រទេសមួយដែលពោពេញទៅដោយការគំរាមកំហែងសម្លុតចាប់ចងមកនេះអញ្ចឹងបានជាប្រិយមិត្តដែលខ្ញុំនិយាយថាកុំព្យាយាមចែកបាទដែលនៅក្នុងច្បាប់ធម្មជាតិគ្មានអ្វីនៅតែឯងឡើយវត្តមានវត្ថុអ្វីមួយគឺវាកើតឡើងដោយសារអ្វីមួយកើតមាននេះទើបមាននោះមែនទេស្អីក៏ដោយវត្តមានអ្វីមួយដែលមានវត្តមាននៅលើផែនដីគឺវាដោយសារតែអ្វីមួយបើមានតែតែឯងវាមិនអាចមានវត្តមានទេអានឹងគឺវាអញ្ចឹងឯងអញ្ចឹងប្រិយមិត្តបាទដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនឹងចុះទីសេងនិងសួយសែនប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតរៃមុនខាត់ទូរទស្សន៍សនារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាម៉ក់រៀងផ្សេងការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណា MTPS ហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាស្ដាប់កឹមវាសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរុកចិត្តទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានិងម៉ោងដដែលសូមអរគុណធីតាសូមជម្រាបលារាត្រីសុខស្បាយ